ណាឥឡូវកូនកូនស្គាល់ខ្លួនឯងច្បាស់ហើយនៅមើលប្រហែលនេះដល់អត់ស្គាល់ខ្លួនឯងច្បាស់លើកដៃហ្មងអូច្រើនដែរមើលលើអស់គ្នាប្រហែលនេះហ្នឹងហើយដើម្បីនឹងបានដល់គោលដៅសម្រាប់សិស្សសាលារៀនគ្រប់កម្រិតទាំងអស់ទាមទាររឿង3សំខាន់ទាមទាររឿង3ដើម្បីឲ្យយើងសម្រេចបានគោលបំណងពោះរាល់ថ្ងៃនេះកូនកូនជាស្អីកូនកូនរាល់ថ្ងៃជាស្អីជាសាសច្បាស់នៅច្បាស់ថាខ្លួនឯងជាសាសនៅបើនៅសាលាជាសាសចុះបើនៅផ្ទះជាស្អីជាកូនច្បាស់នៅច្បាស់ជាកូននៅផ្ទះច្បាស់ហ្នឹងហើយរាល់ថ្ងៃកូនកូនខោអាវនឹងបានលុយពីណាទិញខោអាវពុកម្ដាយមែនណាទិញឲ្យយកម៉ូតូពីណាទិញឲ្យម៉ែឪពុកម្ដាយកូនកូនពេលនេះកំពុងនៅណានៅសាលាមានកង្ហាមានសិនតិចមានសម្លៀកបំពាក់ស្លៀកសំរុំប៉ុន្តែឪពុកម្ដាយកូនកូនកំពុងធ្វើអីធ្វើការច្បាស់នៅធ្វើការដើម្បីអីដើម្បីរលុយរលុយយកមកធ្វើអីយកមកចិញ្ចឹមកូនឲ្យកូនរៀនសូត្រមែនឬមែនពុកម្ដាយខ្លះលំបាកស្ទើរពេញមួយជីវិតដើម្បីពីណាដើម្បីកូនកូនខ្លះគិតថាចាំខ្លួនមានការងារល្អចាំជួយគាត់វិញមែនអត់មែនអត់កូនកូនមែនអត់ដើម្បីបានការងារល្អកូនកូនធ្វើម៉េចព្រះពុទ្ធជាម្ចាស់ព្រះអង្គផ្ដល់ទស្សនៈទានកលឹះមួយល្អកូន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 កន្លែងហ្នឹងត្រូវចាំបើអ្នកចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីតើណាកូនកូនតើណាបើអ្នកចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីបើកូនកូនដេកវល់វល់ល្ងាចលេងហ្គេមវល់ល្ងាចហើយមកចិត្តទៅហួសសាលារហូតអញ្ចឹងកូនកូនចង់កើតគ្រូកើតទេហ្នឹងកុំថាឡើយដល់កើតគ្រូសំបីតែប្រឡងហ្នឹងផែមិនជាប់ទេវាប្រុសក្រសួងអប់រំបច្ចុប្បន្ននេះរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគាត់មានស្លោកមួយថាចេះគឺជាប់ម្ដងទៀតចេះគឺជាប់ម្ដងទៀតចេះគឺជាប់គឺជាប់អត់ចេះគឺអត់ចេះគឺអត់ចេះគឺអញ្ចឹងដើម្បីចង់ឲ្យជាប់ធ្វើម៉េចត្រូវតែចេះបើចង់ជាប់ត្រូវតែចេះហ្នឹងហើយអញ្ចឹងបើចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីនេះសួរលោកគ្រូអ្នកគ្រូសួរនាយកសាលាតម្រង់ពួកគាត់មានថ្ងៃនេះគាត់ប្រឹងគាត់ដាក់គោលដៅរបស់គាត់ថាត្រូវតែឲ្យកើតគ្រូហ្នឹងហើយទោះបីលំបាកលំបិនជិះកង់ទោះបីអត់
សុភៅអត់បិចពងបដាជួបការលំបាកលក់ជ្រក់ស្បៃលក់ប្រេងកាលក់នំតាមចាំផ្លូវក៏ដោយគឺកូនកូនត្រូវតែប្រារព្ធយកការលះបង់ការពលីរបស់ពងបដារបស់យើងនឹងជាការដាស់តឿនដូចថ្មភាពមានថ្ងៃនេះគឺមានម្ដាយម្ដាយថ្មគាត់អ្នកលក់ប្រេងកាទូលដាក់កញ្ជើលក់តាមភូមិលំបាកហើយបងថ្មគាត់ស៊ីឈ្នួលខ្វៀលគូឲ្យអ្នកភូមិ60ក្បាលជាអកុសលគាត់ជន់មីនផ្ទុះដាច់ជើងទាំងពីរអញ្ចឹងក្នុងក្រុមគ្រួសារបងថ្មមានបងប្អូន3នាក់ម៉ាជាកូនទី2ម្ដាយថ្មជាស្ត្រីមេម៉ាយថ្មនៅមន្ទីរពេទ្យពេទ្យគេឲ្យលបមួយថ្ងៃតែមួយពេលទេសម្រាប់អ្នកឈឺអញ្ចឹងសម្រាប់ម្ដាយសម្រាប់អាថ្មហើយនឹងបងអាថ្មមានអីបរិភោគទេអញ្ចឹងអាថ្មត្រូវតែរើសអេតចាយរយៈពេល6ខែដើម្បីបានលក់កំប៉ុងអេតចាយនឹងឯងយកមកទិញបបឲ្យបងហូបឲ្យម្ដាយម្ដាយថ្មស៊ីឈ្នួលបោកពួកខោអៅឲ្យអ្នកដែលដេកពេទ្យជាមួយគ្នាដល់ពេលថ្មមករៀនថ្មអាយុ10ឆ្នាំរៀនថ្នាក់ទី1តែជាគ្មានវាសនាល្អដោយកូនកូនគ្រប់គ្នាទេមានឬមិនកូនកូនកូនណាខ្លះអាយុ10ឆ្នាំបានមករៀនថ្នាក់ទី1មានទេអត់មានទេតែជំនាន់ថ្មអាយុ10ឆ្នាំបានមានឱកាសចូលរៀនថ្នាក់ទី1រៀនបាន3ឆ្នាំអាយុ13ចូលមកបួសបួសរហូតដល់ឥឡូវហ្នឹងឥឡូវអាយុ40ឆ្នាំបានហ្នឹងហើយអញ្ចឹងពេលបួសហើយនឹងរៀនទៀតបួសហើយបួសរៀនថ្មមានកំណត់ថាបើបួសហើយមិនរៀនកុំបួសនាំតែចង្រៃសាសនាទេអញ្ចឹងបួសរៀនហើយជាមួយគ្នានឹងដោយតកូនកូនទាំងមានអ្នកខ្ជិលមានអ្នកល្អឯងហើយមានអ្នកឲ្យយោបល់ខុសមានអ្នកឲ្យយោបល់ល្អកុំថាបួសហើយអត់ខ្ជិលបួសហើយឈប់លេងសើចលៃលោះអីអត់ទាន់លះបងអស់ហើយបើបួសខុសវត្តដែលអប់រំវត្តដែលមិនបានអប់រំដិតដល់ទេគឺខូចទៀតនិយាយលាតត្រដាងរឿងខ្លួនឯងតិចចង់ដឹងអត់ចង់ដឹងអត់ថ្មបួសនៅកូនណែនអាយុ13ឆ្នាំបួសទៅរៀនបាលីខែជុំបិណ្ឌនៅបាំងស្គាល់បានលុយបានកាក់ខ្លះទៅលោកណែនណែនដូចគ្នាហ្នឹងមានអង្គខ្លះលេងឈូសបងប្អូនដែលលេងឈូសណាលេងឈូសហ្នឹងលេងឈូសលេងឈូសទៅយប់លេងអីអាថ្មយប់ឡើងទៅក៏ឈឺដោះទុកសានស្អីគេដោះទុកសានលោកសង្ឃដោះទុកសានស្អីគេណែកូនកូនត្រូវតែចេះតែចេះភាសាប្រសងដែរគេហៅសង្ឃស័ព្ទភាសាលោករាជស័ព្ទភាសាស្ដាច់ក៏ត្រូវតែចេះហ្នឹងណារាជស័ព្ទនឹងភាសាស្ដាច់សង្កេតសាភាសាប្រសងអញ្ចឹងកូនទៅរៀនដែរដោះទុកសັດហ្នឹងគឺប្រសងលោកបន្ទោបង
ាសាវៈបាសាវៈនោះបលីទេស្អីទៅបាសាវៈគឺណោមនិយាយខ្លីទៅណោមហ្នឹងហើយដល់ពេលចេញមកឃើញលោកលេងឈូសលេងឈូសទៅក៏លោកដាស់តឿនយើងឃើញយើងលោកបបួលលោកថាមកលេងឈូសសិនចាំទៅសឹងវិញទៅទៅយើងទាំងអត់ទេងុយសឹងសឹងអត់លេងទេដឹងថាម៉េចហ្នឹងកូនកូនលោកថាដឹងខំរៀនធ្វើអីផងមេភូមិមានឯហ្នឹងមេឃុំមានឯមេស្រុកមេខេត្តអ្នកដឹកនាំប្រទេសជាតិមានអស់ហើយគ្រូបង្រៀនឯមានអស់ហើយរៀនធ្វើអីតែនោះធ្វើឲ្យយើងចេះគិតថាចុះគ្រូបង្រៀនមេភូមិមេស្រុកមេខេត្តហ្នឹងអត់ចេះងប់ទេអីយើងគិតចឹងទៅវិញណាចឹងបើថាកើតមកអមតៈអានឹងវាសំតែមិនរៀនមែនទេព្រោះមានអត់ហើយមែនទេណែតែវាមានការប្រែប្រួលឥឡូវដូចកូនឥឡូវនេះឥឡូវនេះជាសិស្សមែនចឹងហ៎ក្រោយពេលរៀនចប់ចប់មហាវិទ្យាល័យបញ្ញាបត្រអនុបណ្ឌិតកូនកូនជៀសមិនផុតពីមានគ្រួសារទេពេលមានគ្រួសារកូននឹងខ្លាយទៅជាស្អីខ្លាយទៅជាប្តីរបស់គេខ្លាយទៅជាប្រពន្ធរបស់គេមិនយូរឡើយកូននឹងខ្លាយទៅជាម៉ែគេខ្លាយទៅជាឪគេហើយមិនយូរឡើយកូននឹងខ្លាយទៅជាតាគេខ្លាយទៅជាយាយគេមិនយូរឡើយកូននឹងខ្លាយទៅជាខ្មោចយាយគេខ្មោចតាគេមិនយូរឡើយកូនចៅនឹងទៅបោះបាយបិណ្ឌឲ្យហ្នឹងហើយឬក៏យកកង្ហាំទៅប្រគេនព្រះសង្ឃដើម្បីបាំងស្គាល់ឲ្យខ្មោចយាយខ្មោចមកថាវជិតដល់កាន់បិណ្ឌហើយនេះជាការវិវត្តជាការវិលរបស់ជីវិតវាមានដំណាក់កាលអញ្ចឹងជារួមថ្មចង់ឲ្យជាទស្សនៈទានថាសម្រាប់ថ្មថ្មមានម្ដាយជាអាយដលអញ្ចឹងថ្មជឿថាកូនកូនទាំងអស់ត្រូវតែប្រារព្ធអ្នកណាមួយជាអាយដលរបស់ខ្លួនមនុស្សដែលអាចលើកទឹកចិត្តកូនឲ្យដល់គោលដៅបើអត់ប្ររពរឿងអីមួយពីព្រោះមនុស្សយើងវាមានរឿងខ្លះធ្វើឲ្យយើងសម្រេចគោលបំណងបានកុំថារឿងសបាយសំបីតែរឿងឈឺចាប់ក៏អាចជំរុញទឹកចិត្តយើងឲ្យដល់គោលដៅបានដែរហ្នឹងហើយជឿចឹងហ្នឹងកូនកូនដូចអាត្មាគេញញងឲ្យសឹកច្រើនលើកច្រើនសាឲ្យសឹកទៅទៅធ្វើការសំណងមួយថ្ងៃបាន 2-300 បាតដែរនៅសុខថៃព្រោះសុខថ្មជាប់នៅថៃឲ្យសឹកជំរុញបំបាក់ទឹកចិត្តយើងថាងមន្ត្រីរាជការគេមានហើយរៀនធ្វើអីទោះបីរៀនចេះក៏មិនបានធ្វើដែរចេះមួយចប់ពីប៉ុន្តែយើងអនុត្តមបណ្ដាយថាបើអត់បានរៀនទេมันអាចជួយខ្លួនឯងបាននេះក៏និយាយដល់ជួយម៉ែសំបីតែជួយខ្លះខ្លួនឯងក៏ជួយមិនបានក៏មិនបាច់និយាយដល់ជួយសង្គមជាតិបើជួយខ្លួនឯងមិនទាំងបានផងអញ្ចឹងដើម្បីជួយម្ដាយជួយគ្រួសារជួយអ្នកណាអ្នកណាឬក៏ជួយសង្គមជាតិទៅបានវាតលតែជួយខ្លួនឯងជាមុនសិនដើម្បីជួយខ្លួនឯងបាននេះកលឹះមួយទៀតត្រូវតែឈ្នះខ្លួនឯងបើអត់ឈ្នះខ្លួនឯងទេมันអាចជួយខ្លួនឯងបានទេអញ្ចឹងដើម្បីឈ្នះខ្លួនឯងបានស្អីគេតលតែកុំខ្ជិលតលនេះកន្លែងនេះដើម្បីជួយអ្នកដទៃបានដើម្បីជួយសង្គមបានតលតែជួយខ្លួនឯងបានសិនដើម្បីជួយខ្លួនឯងបានតលតែឈ្នះខ្លួនឯងឈ្នះខ្លួនឯងបានគឺតាមរយៈការមិនខ្ជិលក្នុងពុទ្ធសាសនាបានបង្រៀន
ទត្រៃបិដកលេខ19ទំព័រ75នៅក្នុងសង្គិលកៈសូត្រព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងពីតោសនៃការខ្ជិលច្រអូសយើងថាលេះលេះលេះទាំង6ប្រការដែលនាំឲ្យកូនបរាជ័យចង់ចេះហ៎មិនទៅរៀនទេមិនទៅធ្វើការទេដោយមានលេះថាព្រឹកពេកព្រឹកពេកអត់ក្រោកទេដាក់អាឡាមរោឲ្យកវត្តអាឡាមចោលទៀតក៏មានដែរមានទេលើដៃនៅក្នុងសាលានេះមានអត់អូមានលើដៃដែរអានឹងព្រឹកពេកទី2មិនទៅរៀនមិនទៅធ្វើការទេដោយអាងថាល្ងាចពេកហ្នឹងហើយទី3ដោយអាងថាតិចពេកទី4ដោយអាងថាក្តៅពេកទី5ដោយមានលះថាឃ្លានពេកចិត្តដាច់ខ្យល់ហើយឃ្លានពេកអត់បានទេហើយទី6ដោយអាងថាស្រេកពេកអញ្ចឹងបាត់បង់ឱកាសហើយកូនកូនតែចាំថាឱកាសដូចការ៉េមកៃយ៉ាងតែក៏លិតអាលីអស់អានេះជាកលិះមួយទៀតដែរមកទៀតដៃអស់បោះសតទៅមើលចាំអត់ចង់ក្រោយថាម៉េចមើលចាំអត់ឱកាសដូចអីឱកាសដូចអីឱកាសដូចអីកេរមកៃតែក្រោអលិតក្រោអលិតក្រោអលិតអលីអលីអស់អញ្ចឹងឱកាសខ្លះត្រូវចាស់ត្រូវទទួលបាននៅចំណេះតែយើងអត់ប្រឹងគឺយើងអត់អាចចេះបានទេអញ្ចឹងលះទាំង6ឬក៏ទុះនៃការជិល6ដែលប្រពុតសំដែងមានអីខ្លះមិនចាំទេទី1ដោយអានថាព្រឹកពេកទី2ល្ងាចពេកទី3ក្តៅពេកទី4តិចពេកទី5ឃ្លានពេកទី6ស្រែកពេកក្នុងបរាភវសូត្រកូនកូនណាខ្លះដែលដើរកាន់បិណ្ឌទៅស្ដាប់លោកសូត្របរាទៀបភ្លឺមានដែលទៅលើកដៃតិចមើលចង់ដឹងកូនកូនអ្នកដែលធ្លាប់ទៅអ្នកធ្លាប់ទៅឆ្នាំមុនមុនណាកូនកូនឆ្នាំមុនមុនណាធ្លាប់ទៅមានហ្នឹងហើយអ្នកដែលធ្លាប់ទៅឆ្នាំមុនមុនណែអូនេះកូនកូនបរាភវសូត្រនេះពុទ្ធព្រះអង្គបង្ហាញផ្លូវថាផ្លូវនេះនាំឲ្យវិនិច្ឆ័យមានរហូតដល់12គាថាហើយព្រោះកូនកូនពីព្រោះហេតុដែលនាំឲ្យបរាជ័យនៃជីវិតបើកូនកូនចេះហេតុដែលនាំឲ្យកូនកូនបរាជ័យក្នុងជីវិតហើយកូនកូននឹងរົບផ្លូវទៅរົບសេចក្តីចម្រើនវិញហើយហ្នឹងហើយអញ្ចឹងអាត្មាចង់ផ្ដល់ជាការដាស់តឿនថាមួយឆ្នាំយ៉ាងហោចណាស់ទៅឲ្យបានម្ដងទៅស្ដាប់លោកសូត្របរាភវសូត្រគឺពិរោះហ่ะអត់មានខ្លាចប្រែខ្លាចខ្មោចអីទេគឺបើយើងស្ដាប់ហើយតាមដានពាក្យមកឃ្លាធ្វើឲ្យយើងយល់ហើយអាចធ្វើឲ្យជីវិតយើងកាន់តែខ្លាចផ្លូវដែលនាំឲ្យវិនិច្ឆ័យហើយស្វែងរកផ្លូវដែលនាំឲ្យចម្រើនបាទសូមស្រង់យកចំណុចគាថាទី3នៃបរាភវសូត្រផ្លូវនៃសេចក្តីវិនិច្ឆ័យផ្លូវនៃសេចក្តីបរាជ័យហ្នឹង
អ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានខ្នះខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានហេតុធ្វើទាំងនោះមិនជាកល្យាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតែច្រើនដៃហើយនាំបង់ប្រយោជន៍ហើយឲ្យវិនិច្ឆ័យតែចាំទេតាមអញ្ចឹងកន្លែងហ្នឹងគេថាហ្នឹងប៉ិនច្បិចយកនៃសេចក្តីថាអ្នកដេកច្រើនមួយព្រះអង្គថាវិនិច្ឆ័យកូនកូនសម័យមើលមើលបណ្ដេកតាំងពីម៉ោង8ល្ងាចរហូតដល់ម៉ោង10ព្រឹកចម្រើនទេចម្រើនទេចម្រើនអត់អត់ទេហ្នឹងហើយអ្នកដេកច្រើនមួយហើយបន្តមកទៀតនិយាយច្រើនមួយនិយាយបបាច់បបោជួបញែងដឹងស្អីបែកអូហូស្ទឹងញែងដើមអ្នកនេះដើមអ្នកនោះញែងដើមខ្លួនឯងហើយញែងដើមលោកហើយដើមអាចារ្យញែងដើមញែងជីញែងរហូតអ្នកនិយាយបបាច់បបោអត្តប្រយោជន៍រស់រួយរាយអត្តប្រយោជន៍ហ្នឹងចម្រើនទេណែអញ្ចឹងមើលអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងនេះសត្វតែរឿងវិនិច្ឆ័យទាំងអស់ណែអត់គិតប្រឹងមើលម្ដងទៀតអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកអត់ព្រួយអត់គិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានខ្នះខ្នែងខឹងច្រើនសម្ដែងឲ្យគេឃើញបានហេតុធូរទាំងនេះមិនជាកល្យាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតែច្រើនដៃហើយនាំបង់ប្រយោជន៍ហើយឲ្យវិនិច្ឆ័យនេះក៏នាំមកគេថានឹងធ្វើឲ្យកូនដឹងថាគ្រប់កលិះគ្រប់ពាក្យគ្រប់ម៉ាត់គ្រប់វគ្គគ្រប់ឃ្លាដែលព្រះពុទ្ធព្រះអង្គបានបង្រៀនឲ្យយើងហ្នឹងគឺធ្វើឲ្យយើងខ្លាចមកហ្នឹងហើយអញ្ចឹងតាកតងទៅនឹងខ្ជិលច្រអូសនេះជាប្រភពមួយដែលនាំឲ្យកូនក្រនាំមកកូនលងងងគឺចាញ់ពីរឿងខ្ជិលហ្នឹងហើយហ្នឹងហើយសັດខ្ជិលនេះគួរឲ្យខ្លាចបំផុតជាងសັດខ្លាទៀតខ្លាមិនគួរឲ្យខ្លាចប្រមាណទេតែរឿងខ្ជិលយោនាំឲ្យយើងគឺធ្វើឲ្យយើងខ្លាចតែខ្ជិលហើយលងងហើយតែលងងហើយបើទោះបីនៅក្នុងតកូលមានធនធានមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយតែភាពខ្ជិលហ្នឹងនាំឲ្យកូនធ្វើរឿងវិនិច្ឆ័យជាច្រើនយកទៅចាយវាអត់ប្រយោជន៍យកទៅធ្វើរឿងអត់ប្រយោជន៍ធ្វើឲ្យទ្រព្យសម្បត្តិដែលមានដែលពុកម្ដាយខំរោមមកបានហ្នឹងក៏អាចវិនិច្ឆ័យទៅតាមរយៈការខ្ជិលច្រអូសដែលមិនបានប្រឹងប្រែងធ្វើកិច្ចការងារហ្នឹងតែនេះកូនកូនហ្នឹងហើយចឹងសូមឲ្យកូនកូនយកអាចដល់ពូគឺម្ដាយពុកបើកូនគ្មានពីណាអាចដល់ទេយកម្ដាយខ្លួនឯងយកឪពុកខ្លួនឯងយកជីតាខ្លួនឯងយកជីដូនខ្លួនឯងយកលោកគ្រូយកអ្នកគ្រូហ្នឹងហើយអ្នកខ្លះអ្នកខ្លះអាដឹងមិត្តភក្តិអាមួយអង្គលោកកាលលោកនៅរៀននៅដូចកូនកូនហ្នឹងលោកឃើញគ្រូម្នាក់គ្រូប្រុសគាត់ទៅបង្ហាត់គាត់ស្លៀកពាក់ឯកសន្តានគ្រូហ្នឹងឡយសង្ហាតែអញ្ចឹងមានអារម្មណ៍ចង់កាត់គ្រូអាហ្នឹងលោកតំណាលណាបាទលោកបួសហើយកាលនៅរៀនណាលោកថាឃើញគ្រូហ្នឹងស្អាប់តែមានអារម្មណ៍ថាស្រឡាញ់ចង់កាត់គ្រូបង្រៀនហ្នឹងខំប្រឹងតាំងពីថ្នាក់ទី6ទី1ដល់ទី6ថ្នាក់បឋមហ្នឹងជាប់លេខ1រហូត
ហើយចាប់ពីថ្នាក់ទី7ដល់ទី12ហ្នឹង1 2 3 1 2 3 1 2 3រហូតមិនដែលផុតពី1 2 3ហ្នឹងទេបំណងតែមួយមុខគាត់គឺថាឲ្យរៀនចប់គឺប្រឡងចូលគ្រូមកដោយសារការស្រឡាញ់ហ្នឹងហើយហើយលោកថាពេលបរៀនពេលរៀនជាមួយរៀនទៅហ្នឹងពេញចិត្តគ្រូកំឡោះទៀតដល់ពេលរៀនទៅស្រាប់តែគ្រូមានប្រពន្ធដល់បានប្រពន្ធស្អាតទៀតកម្មតែចង់កើតគ្រូទៀតអានេះតាមលោកនិយាយហ៎វាធ្វើឲ្យមានគ្រូម្នាក់ដែលជាអាយដលហ្នឹងធ្វើឲ្យចាប់ចិត្តចាប់អារម្មណ៍ហើយចង់កើតគ្រូគិតថាងតែកើតគ្រូទៅដល់បានប្រពន្ធស្អាតហើយនិយាយថាប្រពន្ធល្អប្រពន្ធបានគ្រូបានប្រពន្ធល្អដល់ពេលក្រគ្រូប្រពន្ធល្អដល់ពេលក្រប្រពន្ធល្អអាហ្នឹងយើងចេះតែថានេះមែនទេប៉ុន្តែចង់និយាយថាឥឡូវមានអ្នកអញ្ចឹងប៉ុន្តែអាត្មាជឿថាកូនកូនក៏មានរឿងអាយដលរបស់កូនកូនដែរហ្នឹងហើយហើយរឿងខ្លះធ្វើឲ្យកូនកូនចង់ចាំមួយជីវិតរហូតដល់កូនកូនជោគជ័យកូនអាចយកអ្វីដែលកូនបានឆ្លងកាត់ហ្នឹងជាបទពិសោធន៍អាចចែកចាយដល់កូនកូនឬក៏សិស្សប្អូនចំនួនក្រោយក្រោយបានទៀតអញ្ចឹងនេះគឺអាភិបគ្រាន់តែផ្ដើមឲ្យកូនកូនបានជាគំនិតថាដើម្បីឲ្យបានជោគជ័យក្នុងការប្រឡងនៅពេលខាងមុខកូនកូនត្រូវតែប្រឹងប្រែងសិក្សារៀនសូត្រហើយប្រារព្ធចំពោះរឿងអីមួយមកជាអារម្មណ៍ហ្នឹងហើយបើអត់មានជាអាយដលពីណាមកទេរៀនមកក៏រៀនទៅជាប់ទៅហើយមិនខ្វល់គេហៅលំនិយមហើយអើនិយមចេះតែមកតែឃើញចេញឲ្យតែផុតពីផ្ទះអត់បានគិតពីញើសឈាមរបស់ពុកម្ដាយទេគាត់ខំប្រឹងដើម្បីយើងទេអាហ្នឹងអាគិតថាមិនជោគជ័យទេហ្នឹងហើយតើកូនចាប់អើពាក់ចាប់សម្លៀកបំពាក់ស្លៀកពាក់កូននឹកថារបស់អស់នេះម្ដាយអញបែកញើសហូរញើសទាំងឈឺទាំងជាហាភ្លៀងហាផ្គូធ្វើការហត់នឿយមិនគិតយប់ថ្ងៃដើម្បីអញលុយដែលអញចាយរាល់ថ្ងៃនេះគឺលុយពុកម្ដាយរបស់អញណាម៉ូតូដែលអញជិះហ្នឹងគឺម្ដាយពុករបស់អញខំប្រឹងប្រែងបើកុំពុកម្ដាយរបស់អញប្រឹងប្រែងទេអញអត់បានមករៀនសូត្រទេអញ្ចឹងយើងត្រូវមានអាចំណុចអស់ហ្នឹងដើម្បីបង្កប់អញ្ចឹងអាថ្មអញត្រូវតែខំត្រូវតែខំរៀនហើយរឿងដែលគួរឲ្យយើងឈឺចាប់បំផុតនៅពេលដែលយើងរៀនចប់យើងមានការងារធ្វើល្អយើងមានប្រាក់ខែច្រើនតែម្ដាយពុកយើងបានលាចាកលោកទៅហើយអាហ្នឹងអញ្ចឹងគឺថាកុំឲ្យអ្វីដែលជាបំណងប្រាថ្នារបស់ពុកម្ដាយយើងគាត់អត់បានឃើញនៅពេលដែលយើងជោគជ័យអញ្ចឹងគឺថាដើម្បីឲ្យយើងសម្រេចបានតាមគោលបំណងរបស់ពុកម្ដាយយើងផងសម្រេចតាមបំណងរបស់យើងផងកូនកូនទៅឈរលើកតា3ទី1សុខភាពល្អទៅថែទាំសុខភាពសុខភាពផ្លូវកាយសុខភាពផ្លូវចិត្តហ្នឹងហើយសុខភាពផ្លូវកាយហូបស្អាតផឹកស្អាតរស់នៅស្អាតសុខភាពផ្លូវចិត្តកាត់បន្ថយអបាយមុខហ្នឹងអបាយមុខមានអីស្រាស្រីប្រុសលបែងហើយនឹងស្អីទៀតបាបប្រមិតស្រីស្រាស្រីស្រីបើយើងស្រីថាប្រុសទៅណាណាកូនស្រីប្រុស
ស្រាលបែងនិងបាបប្រមិតអានឹងបំពុលបំពុលសុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្តអញ្ចឹងកូនកូនត្រូវតែជៀសឲ្យផុតអញ្ចឹងថែទាំសុខភាពផ្លូវកាយផ្លូវចិត្តទី1ទី2ត្រូវតែមានសមត្ថភាពល្អគឺមេរៀនដែលលោកគ្រូអ្នកគ្រូដាក់ឲ្យត្រូវតែយកទៅមើលទៅអានទៅទន្ទិញសម្បីលោកសង្ឃនេះណាក៏ដូចគ្នាអ្នកបួសនេះអូឃើញលោកសូនរូរូរាវរាវទន្ទិញចង់បែកប្រពោះមាត់ប្រឹងណាតម្រាំបានមួយមេមួយមេហើយអញ្ចឹងកូនកូនដូចគ្នាបើកូនកូនចង់ប្រឡងជាប់ត្រូវតែប្រឹងប្រែងប៉ុន្តែសិល្បៈវិធីសាស្ត្រតិចនិចអីយ៉ាងម៉េចប្រកែអីវាមានរបៀបផ្សេងផ្សេងគ្នាអានឹងវារឿងមួយផ្សេងប៉ុន្តែដាច់ខាតមិនអាចបោះបង់ការព្យាយាមបានទេទោះបីកូនឆ្លាតប៉ុណ្ណាក៏ដោយដូចកំបិតចឹងបើកូនកូនអត់កាប់វាទេកូនកូនមិនអាចធ្វើឲ្យវាមុតបានទេតែបើយើងឧស្សាហ៍សំលៀងឧស្សាហ៍ប្រើវាបើយើងទុកចោលវាអាចនឹងច្រាស់ចាប់វាអាចនឹងរិចរិលវាអាចនឹងកាប់លេងមុតប្រើប្រាស់លេងកើតចឹងបានខ្មែរយើងគាត់ថាម៉េចទឹកស្រក់តក់តក់ទម្លុះថ្មរលក់តតថ្មសក្តដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលបានសម្រេចព្រោះជាយាមចាំអត់កូនកូនកូនចាំអត់ហ្នឹងហើយទឹកស្រក់តក់តក់ទម្លុះថ្មរលក់តតថ្មសក្តដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលបានសម្រេចព្រោះជាយាមអត់ប្របាក់អីចាំមើលឡើងវិញចូលផេកអី line ផេកអីវត្តខ្ចាស់ TV ដាក់ទូរទស្សន៍វត្តខ្ចាស់អញ្ចឹងទៅចាញ់ណាហ្នឹងចង់ស្ដាប់ឡើងវិញអីណាហ្នឹងដូចប្រមូតផេកវត្តខ្លួនឯងដែរអញ្ចឹងទី1ត្រូវថែទាំសុខភាពឲ្យបានល្អទី2ត្រូវមានសមត្ថភាពគឺប្រឹងប្រែងសិក្សារៀនសូត្រទី3ត្រូវមានសីលធម៌ខ្ពស់ទៅបីកូនរៀនដល់អនុបណ្ឌិតក៏ដោយតែបើសីលធម៌កូនធ្លាក់ចុះអត់ចេះគោរពចាស់ទុំអត់ចេះគោរពព្រះសង្ឃអត់ដឹងខុសអត់ដឹងត្រូវចង្ងេងចង្ងាងចលើសបើសច្រឡំខាមទេអត់មានន័យទេកូនកូនកូនលះបង់ពេលវេលារៀន10 20ឆ្នាំចប់អនុបណ្ឌិតចប់បណ្ឌិតតែបើសិលធម៌របស់កូនធ្លាក់ចុះគឺអត់មានន័យអីទាំងអស់អញ្ចឹងកតាប្រមាណដែលនាំឲ្យកូនជោគជ័យក្នុងការសិក្សា3ទី1ត្រូវថែទាំសុខភាពឲ្យបានល្អទី2ត្រូវតែមានសមត្ថភាពពេញលេញដើម្បីប្រកួតប្រជែងជាមួយអ្នកជំនាញជាមួយប្រទេសជាតិខាងលើឆាកជាតិឆាកអន្តរជាតិទី3ត្រូវមានសិលលទ្ធភាពខ្ពស់អានឹងបានធ្វើឲ្យជីវិតកូនល្អបច្ចុប្បន្នភាពនេះយើងសម្លឹងឃើញកូនកូនយើងមួយចំនួនអាត្មានិយាយមួយចំនួននេះគឺក្រមសិលធម៌ធ្លាក់ចុះយ៉ាងដំណំយ៉ាងដំណំគឺយ៉ាងខ្លាំងថ្មចង់ធ្វើតេសបន្តិចតើកូនណាខ្លះដែលអាចធ្វើបទបង្ហាញស្ដីអំពីរបៀបសំពះខ្មែរយើងមានប្រមាណកូនណាខ្លះហានលើកដៃបន្តិចមើលមានរបៀបសំពះរបស់ខ្មែរយើងមានស្ម័គ្រចិត្តទេឡើងមកខាងមុខហ្នឹងហើយធ្វើបទបង្ហាញបន្តិចមើលថាតើរបៀបសំពះរបស់ខ្មែរហ្នឹងមានប្រមាណយ៉ាងហើយអ្វីខ្លះហើយសំពះត្រំណាទៅលើពីណាត្រំណាទៅលើអ្នកណាហ្នឹងហើយហើយខ្មែរយើងមានអត្តសញ្ញាណមានទំនៀមទម្លាប់ប្រពៃណីភាសាអក្សរសាស្ត្រជាតិល្អណាស់តែចាស់តែចង់ប្រពៃណីទំនៀមទម្លាប់
ប្រាំងប្រាសាទល្អមែនទែនរហូតដល់មានពាក្យថាសំដីសអជាតិមេយាតសពុយហ្នឹងវប្បធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់យើងកាន់តែឃើញយើងនឹងថាខ្មែរតាមរយៈការស្លៀកពាក់តាមរយៈការនិសរតាមរយៈអត្តសញ្ញាណផ្សេងផ្សេងហ្នឹងហើយបើវប្បធម៌រលត់ជាតិរលាយវប្បធម៌ពណ្ណរាជាតិកាន់កាន់ណាអសរសាសរលំជាតិរលាយអសរសាសពណ្ណរាជាតិកាន់កាន់អញ្ចឹងថ្មចង់បានថាតើកូនកូនបានយល់ដឹងកម្រិតណាតេតងទៅនឹងការគោរពនេះពីព្រោះការផ្ដល់ភាពគោរពឲ្យអ្នកដតីនឹងគឺជាការសន្សំពុជខ្ពងពោះកូនកើតជាតិណាណាកូនកើតក្នុងតកូលខ្ពងពោះតកូលខ្សាត់តកូលដែលគេគោរពដោយសារអីដោយសារកូនមានពុជខ្ពងពោះបានគោរពចាស់ទុំឧត្តមប្រតិចារហើយដែលលោកឲ្យពោ4ប្រការអាយុវណ្ណៈសុខៈពលៈនេះគឺកើតចេញពីការគោរពចាស់ទុំឧត្តមប្រតិចារគោរពអ្នកមានសិលនឹងធ្វើឲ្យកូនមានអាយុវែងមានពោសម្បល់ល្អអាយុវណ្ណៈមានសេចក្តីសុខផ្លូវកាយសុខផ្លូវចិត្តហើយពលៈកម្លាំងកាយកម្លាំងចិត្តបរិបូរណ៍អញ្ចឹងកូនកូនណាមានក្លាហានតិចមើលលើកដៃមើលហ្នឹងហើយសំពះអាត្មាជឿថាកូនបានឆ្លងកាត់ហើយបានសិក្សារៀនសូត្រតាំងពីថ្នាក់ទី1ដល់ថ្នាក់ទី12ហើយបើកូនអត់ចេះសំពះរបៀបខ្មែរទេកូនមិនមែនជាខ្មែរទេណាមកសុំម្នាក់ឬពីរនាក់មកធ្វើមួយប្រុសមួយស្រីមួយក៏បានមកមកឲ្យបានជាគ្នាណាហ្នឹងហើយដើម្បីបានបង្ហាញហើយធ្វើឲ្យហ្នឹងហើយណែកុំមកខ្មាស់គេឡាយផងណាបរិយប្រមាណណោះបរិយ100ខ្នងណែណែសុំមានផងនេះ100ខ្នងហើយ100ខ្នងមកកូនសុំបេក្ខជនមួយមកខាងស្រីគេក្លាហានហើយកូនថ្ងៃមុនអ្នកមីងទៅសាលាសុមនីថ្នាក់ទី3សិល5លើប្រលមកយើងថ្នាក់ទីម៉ានអូ12ហើយសាលាគម្រូហ៎អូសាលាគម្រោងតែប្រម៉ូតឲ្យសាលាបន្តិចណាហ្នឹងហើយអញ្ចឹងសាលាគម្រោងសូមក្រុមជើញបេក្ខជនចាសូមជើញខាងស្រីឡើងយុវជនកាកបាទទាំងពីរហ៎អូឲ្យលើកាកបាទឡើងមួយតាមកម្នាក់ទេមកកូនប្រុសអូសូមបបអសាតបៃខានារីខាងហានចាហ្នឹងហើយអូកូនមកឆានៅខាងមុខមកកូនមកឆានៅខាងមុខមកហ្នឹងអានបេក្ខជនអូឲ្យអ៊ំតបីមកមកតាអឡូវអ្នកមីងហៅឈ្មោះហើយណាអូខេ12 B D មកនៅណាក៏បានដែរ12 B D យកខ្មាត់គេអា B D ហេណត់ប្រធានមកឲ្យប្រធាន B D មកឲ្យ12 B D អត់តោះយេតោះតែចាំណាបងអូនកូនចាំប្រធានបាតបងប្អូនគ្រូថាម៉េចមិញកូនសំពះរបៀបខ្មែរមានប៉ុន្មានអ្វីខ្លះណាកូនណាចាមានប៉ុន្មានយ៉ាងត្រឹមណាមកកូនមកអូសបអសតចាអូយសបអសតណាកូនឥឡូវកូនឈើឈ
ឆាមែនធៀមហ្នឹងឆាខ្ញុំអត់មែនធៀមណាស់ទេម៉ាក់ហ្នឹងឥឡូវយើងមើលមកគ្នាមែនមើលណេត្រានឹងណេត្រាណាហ្នឹងអូខេអញ្ចឹងឥឡូវអឺហោះសំពះទី1ឥឡូវកុំឆ្លើយបាននេះឆ្លើយសិនថាសំពះបែបខ្មែរមានប៉ុន្មានរបៀបសំពះអាចចាកាន់កាន់ឲ្យឆ្លើយទៅណាសំពះបែបខ្មែរមានតាមរបៀបណាគ្រូចាហើយមានអ្វីខ្លះក៏និយាយមើលមកគ្នាចាមានត្រឹមត្រូវសំពះអ្នកដែលមានអាយុទៀតជាងគេសំពះមកយើងអឺត្រឹមចកាគន់លះផាំងផាំងមកគន់អឺត្រឹមចកាសម្រាប់អឺសំពះគេអ្នករៀមច្បងឬក៏អ្នកមានឋានៈខ្ពស់ជាងចំណែកត្រឹមចមចំពះគ្រូបាអាចារ្យឪពុកម្ដាយចាត្រឹមអឺណាចំពះព្រះសង្ឃព្រះសម្មាសម្ពុទ្ធហួសងាសំពះអឺវត្ថុស័ក្តិសិទ្ធដែលអឺដែលមានក្នុងលោកមានក្នុងលោកលោកអើថាកូនប្រុសម្ដងកូនណាណាកូនកាត់ខ្លួនណាអឺបាទជំរាបប្រសាអ្នកគ្រូសំពះត្រឹមត្រង់គឺសំពះអ្នកដែលមានអាយុស្មើយើងឬប្អូនយើងសំពះត្រឹមចង្កាសំពះអ្នកដែលមានអាយុបងយើងហើយអឺសំពះត្រឹមមាត់ចំមោះសំពះអ្នកគ្រូឬលោកគ្រូឬអាណាព្យាបាលសំពះត្រឹមថ្ងាសសំពះព្រះសង្ឃឬព្រះមហាសត្វបាទសំពះថ្ងាសសំពះវត្ថុស័ក្តិសិទ្ធឬក៏ព្រះអិនជិតមានអីឆ្លាតឆ្លាតទាំងអីហើយតើដែរមិត្តយើងមួយការប៉ិនមកពីពួកយើងហ្នឹងខ្ជិលឯណាសង្ស័យមានអាធរខ្ជិលមិនហ្នឹងមានមិនលើធរខ្ជិលអត់ខ្ជិលនោះមកអីកូនខ្ជិលវិនាហ្វេឆ្លាតផងអីហ្នឹងអឡូអរតនីព្រះអង្គបន្តបែកូនចាំណាសំពះរបៀបខ្មែរមាន5ឥឡូវនេះស្មាឈោនេះដូចរៀងកូនកូនមើលឃើញគ្រប់គ្នាណាហ្នឹងអានេះអានេះនេះតាមនេះសម្រាប់ពីណាគេកូនកូនតាមនេះសម្រាប់អ្នកមានវ័យស្មើគ្នាឬអ្នកមានអាយុប្រហែលហើយគ្នាដល់ត្រឹមនេះត្រឹមនេះត្រឹមប្របេមាត់នេះគឺសម្រាប់អ្នកដែលមានអាយុបងយើងតកូនរៀមច្បងណាហើយដល់ពេលត្រឹមចុងច្រមុះនេះគឺជីដូនជីតាឪពុកម្ដាយហ្នឹងហើយត្រូវទេហ្នឹងហើយហើយដល់ពេលនេះគឺព្រះសង្ឃនិងព្រះមហាសាទដល់ផុតទៅលើចាស់គឺសម្រាប់ព្រះសម្មាសម្ពុទ្ធហើយនឹងទេវតាឬក៏ការបួងសួងផ្សេងផ្សេងហ្នឹងតាមរបៀបខ្មែរដែលបានបរៀនមកចាំទេកូនកូនចាច្បាស់ទេច្បាស់ហើយបងប្អូនទាំងអស់គ្នាមើលលោកអស់ហ្នឹងលោកបងអស់គ្នាលោករៃទាំងអស់គ្នាច្បាស់អត់ហ្នឹងហើយមួយទៀតកូនកូនអវ័យដែលល្អអវ័យដែលថ្មភាពចង់ឲ្យកូនកូនរៀននិយាយព្រោះឥឡូវនេះធ្លាក់ចុះមួយទៀតរឿងការនិយាយស្ដីពេលដែលជួបគ្នាកូនកូនមួយចំនួនអត់លើកដៃសំពះទេយើងពេលខ្លះយើងនិយាយទៅហាក់ដូចជាបង្អាក់សុខខ្លួនឯងប៉ុន្តែអាត្មាមិនបង្អាក់ទេអាត្មាគ្រាន់តែទាញតតិភិប
សង្គមឲ្យឃើញថានៅអ្នកចិត្តខាងយើងអ្នកខាងលិចយើងអាត្មានៅប្រទេសមានជ័យពេលអាត្មាចូលទៅខាងគេខាងថៃគេគោរពគ្នាណាស់បងប្អូនគន់គេគោរពមនុស្សដែលគេជួបគ្នានៅពេលព្រឹកព្រលឹមខ្មែរយើងក៏មានពាក្យខ្មែរយើងពេលក្រោកពីព្រឹកនិយាយពាក្យអីកូនកូនពេលជួបគ្នាក្រោកឡើងអរុនសួស្តីអរុនសួស្តីអង់គ្លេសថាម៉េចណែ Good morning mommy Good morning daddy Good morning honey ហើយណាអានឹងអង់គ្លេសប៉ុន្តែខ្មែរយើងគឺមានពាក្យពីរោះហើយមានន័យអរុនសួស្តីមានន័យថាសូមឲ្យសិរីសួស្តីកើតឡើងនៅពេលប្រុសព្រលឹមគឺត្រូវតែនិយាយពាក្យល្អថាយើងរស់មួយថ្ងៃទៀតហើយយើងរស់មួយថ្ងៃទៀតហើយយើងរស់មួយថ្ងៃទៀតហើយសុបាយខំរៀនបើយើងជាសិស្សខំរៀនឲ្យខ្លាយទៅជាសិស្សល្អឲ្យខ្លាយទៅជាកូនល្អខ្លាយទៅជាមិត្តល្អខ្លាយទៅជាបរិវត្តល្អពលល្អមានប្រមាណកូនល្អមានប្រមាណល្អមាន4ទី1កូនល្អទី2សិស្សល្អទី3មិត្តល្អទី4ប្រត់ល្អថែមទៀតថែមបានទៅប្រពន្ធល្អប្តីល្អយាយល្អតាល្អខ្មោចយាយល្អខ្មោចតាល្អអញ្ចឹងអ្វីដែលលោកចង់និយាយគឺសូមឲ្យកូនកូនរៀននិយាយពាក្យការ polite ពាក្យសមរម្យសុភាពរៀបសារទៅកាន់គ្នានឹងគ្នាហើយខ្មែរយើងថាថោកអីនឹងដៃថ្លៃអីនឹងនឹងមាត់ទាំងនៅពេលដែលជួបគ្នាយើងត្រូវលើកដៃសំពះជម្រាបសួរអ៊ំពូមីងហើយឃើញប្រសង់ពីដើមបើយើងជិះកង់យើងចុះពីកង់លោកមន្តផុតជិះតទៀតហ្នឹងហើយគឺផ្ដាល់ផ្លូវផ្ដាល់ឲ្យប្រសង់ចាស់ទុំជួបតាមផ្លូវយើងមានមធ្យោបាយដឹកជញ្ជូនគាត់ជូនគាត់ទៅវត្តយើងឃើញតាមផ្លូវយើងដឹកគាត់ទៅទម្លាក់នៅវត្តគាត់ចេញពីវត្តមកយើងអាចជួយគាត់បានយើងដឹកគាត់ទៅទម្លាក់នៅផ្ទះអានឹងតាមស្រុកស្រែជនបទពីដើមមកគឺថាមានន័យហ่ะហើយល្អណាស់គឺមានការគោរពផ្ដល់តម្លៃឲ្យចាស់ទុំម្ដងប្រតិចារសប្ដថ្ងៃសម្បីតែការនិយាយស្ដីនិយាយកំបុតកំបុយលោកដល់គេហៅអាកំបុតអាកំបុយមីកំបុតមីកំបុយចេញពីអីតែអាកំបុតអាកំបុយនេះមកពីអីមកឧទាហរណ៍ថាកូនមកពីណាអញ្ជើញទៅណាផ្ទះឆ្លើយយ៉ាងផ្ទះហើយទៅណាវត្តនិយាយកំបុតឆ្កួយក៏អញ្ចឹងណាកូនញ៉ាំបាយនៅហើយហើយដូចថាពាក្យមកកំបុតឆ្កួយឆ្កួយអញ្ចឹងណាចឹងកន្លែងនេះឥឡូវនេះសង្គមខ្មែរយើងភាកច្រើនលឹះលុបគឺនិយាយអត់មានប្រយោគអត់មានឃ្លាអត់មានលបាស់ហើយតើសម្ដីសជាតិមាយសពូជដែលដូនតាយើងបង្កើតពាក្យហ្នឹងតើវាសមស្របនឹងតតិភាពសង្គមជាក់ស្ដែងនាពេលបច្ចុប្បន្ននេះដែរឬទេកូនកូនអត់សមទេគឺបាត់បង់សិលធម៌អស់ច្រើនសុជីវធម៌ការរស់នៅនឹងគឺថាយើងបាត់បង់ច្រើនមែនទែននឹងហើយស្ដាប់ធម៌ជួន
អត់ចូលចិត្តធម៌តើអត់ចូលចិត្តធម៌គឺអត់ទទួលបានចំណេះដឹងផ្នែកធម៌ដល់ខ្លួនឯងហ្នឹងហើយអញ្ចឹងសូមឲ្យកូនកូនរៀនរៀនស្ដាប់ហើយមានចងល់ទៅសួរហ្នឹងហើយបើមិនចេះសួរគេហ្នឹងហើយហ្នឹងគឺសូមឲ្យកូនកូនបានរៀននិយាយឥឡូវលើសួរឲ្យកូនកូនឆ្លើយមើលមើលកូនកូនសប្បាយអត់កណាសប្បាយលោកម្ចាស់អាហ្នឹងបើនិយាយឲ្យវាមានវគ្គមានឃ្លាហ្នឹងហើយញ៉ាំបាយបានអត់កូនថ្ងៃនេះបានអត់បានលោកម្ចាស់ឃើញណាវាមានពាក្យអញ្ចឹងបានប្រដេចជាប្រគុណបានម៉ែបានឪមែនឆ្លើយក្បិតឆ្កយឆ្កយអាហ្នឹងគឺថាវាបាត់បង់នឹងអ្វីដែលខ្មែរយើងមានតោះនេះអ្វីដែលអាត្មានិយាយកូនកូនយល់ទេនឹងអញ្ចឹងកូនកូនទៅតែរស់រើឡើងវិញរាល់ការនិយាយស្ដីពីព្រោះយើងជាខ្មែរអញ្ចឹងអ្វីដែលយើងបង្ហាញអ្នកជំនាញយើងឬក៏អ្នកឆ្ងាយពីយើងគឺត្រូវតែឲ្យបើយើងអត់លះបង់ទម្លាប់អាក្រក់ទេទម្លាប់អាក្រក់នឹងតែកាលណារីកធំធាត់ទៅយើងពិបាកពិបាកណាស់កូននៅពេលទម្លាប់នឹងនៅតូចនៅតាច់ដូចដើមឈើមួយដើមនៅប៉ិនកដៃនេះកូនដាក់តែមួយក្បិតទៅឆាប់ដាច់ហ៎ឆាប់ដាច់ដោយសារតែវានៅតូចតែបើដើមនឹងរីកធំមកអោបពីអោបអីកូនកូនដាក់មួយក្បិតដាច់ហ៎អត់ដាច់ទេច្រើនក្បិតណាស់អញ្ចឹងមានន័យទម្លាប់អាក្រក់ខ្លះដែលកូនកូនទៅតែមានឧទាហរណ៍ដេកយូរម៉ោង5ព្រឹកត្រូវក្រោកដាក់អាឡាមហើយក៏ដោយធាក់អាឡាមនឹងចោលទៀតទម្លាប់អាក្រក់ហើយកណេះបើកូនធ្វើអញ្ចឹងរាល់ថ្ងៃកូនកូននឹងធ្វើរឿងដដែលចាប់តា21ថ្ងៃទៅទម្លាប់អាក្រក់នឹងវារីកធំទៅធំទៅហើយកូននឹងពិបាកកែយ៉ាងណាបើកូនចង់កែទម្លាប់អាក្រក់អីមួយកូនក៏ត្រូវប្រើពេលយូរដូចគ្នាมันអាចកែមួយថ្ងៃពីរថ្ងៃបានទេយល់ទេកូនអញ្ចឹងវាត្រូវតែប្រើពេលប្រើវេលាអញ្ចឹងអបាយមុខវាជារនាំងវាជារបាំងដែលធ្វើឲ្យកូនកូនអត់អាចជោគជ័យក្នុងការរៀនសូត្រហើយជាពិសេសគឺมันអាចនឹងប្រឡងជាប់នៅពេលខាងមុខបានទេកូនកូនត្រូវតែដាច់ខាតនៅក្នុងវ័យសិក្សាបាទអ្វីដែលកូនធ្វើនោះវារុញកម្លាំងទឹកចិត្តកូនឲ្យបាញ់ឈ្មោះទៅមុខដើម្បីជោគជ័យក្នុងការសិក្សារៀនសូត្ររបស់កូនអានឹងអត់អីទេតែបើអ្វីណាដែលវាជាបញ្ហាវាជាឧបសគ្គក្នុងការសិក្សារបស់កូនកូនត្រូវតែឈប់ធ្វើវាហើយជាពិសេសគឺគ្រឿងញៀនតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋាភិបាលបាននឹងកំពុងតែយកចិត្តទុកដាក់ហើយមានពាក្យស្លោកជាច្រើនក្នុងពាក្យស្លោកទាំងនោះមានពាក្យមួយថាត្រូវថាទេចំពោះគ្រឿងគ្រឿងញៀនមកថាបាន7ដងត្រូវថាទេចំពោះគ្រឿងញៀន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 គ្រឿងញៀនបានប្រមាណដងឯងពេលដងឯងអោមួយទៀតត្រូវថាទេចំពោះគ្រឿងញៀនហើយមិនដល់ទេ
អឺគ្រឿងញៀននេះវាមានផលវិបាកបញ្ហាច្រើនអាត្មានឹងបញ្ចប់ទស្សនៈទានរបស់អាត្មានៅពេលបន្តិចទៀតនេះឥឡូវពូនិយាយមួយម៉ោងហើយហ្នឹងហើយអឺគ្រឿងញៀននេះអឺអ្នកប្រាជ្ញខ្មែរយើងក៏បានឲ្យជាពាក្យអប់រំដែរអឺពីព្រោះវាបំផ្លាញខ្លួនកូនផងវាបំផ្លាញគ្រួសាររបស់កូនផងវាបំផ្លាញសង្គមជាតិរបស់យើងទាំងមូលផងវាធ្វើឲ្យលំបាកអញ្ចឹងគឺដាច់ខាតមួយទៀតកូនកុំចង់ភ្លក់ខ្មែរយើងថានៅម្នាក់ឯងឲ្យប្រយ័ត្នកុំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសំដីនៅម្នាក់ឯងពេលខ្លះគួយគិតអញចង់សាកមើលចង់ភ្លក់អីកុំកុំគិតទៅច្រកនឹងពីព្រោះមានអ្នកគិតទៅច្រកនឹងច្រើនហើយគ្រោះថ្នាក់រហូតដល់សប្តាហ៍ហើយទីបំផុតស្លាប់ទាំងរស់នៅរស់នៅមានជីវិតប៉ិនដូចស្លាប់អញ្ចឹងអញ្ចឹងបានពាក្យខ្មែរគាត់លើកឡើងថាចៅប្លន់នៅសល់ផ្ទះចៅប្លន់ចៅទាំងអស់ដែលប្លន់ណាមិនដែលប្លន់ទាំងផ្ទះទេមានតែចៅណាប្លន់ផ្ទះប្លន់តែលុយប្លន់តែមាសប្រាក់ទេផ្ទះសំបានអត់ប្លន់ទេអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីដែលមានភ្លើងណាឆេះផ្ទះឆេះទាំងដីមានទេភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់លបាយនៅជីវិតអ្នកចាញ់លបាយមិនតន់ងាប់ទេបើចេះគិតវិលវិញបានហើយចុងក្រោយនេះញៀនឆ្នាំប្រចាំប្រានកាយលែងបានស្លាប់ទាំងរស់ចាំអត់អត់ឥឡូវថាតាមអាត្មាក្រែងលោបានចាំយកទៅវិញចៅប្លន់នៅសល់ផ្ទះចៅប្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតចាញ់លបែងនៅជីវិតបើចេះគិតវិលវិញបានបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រានញៀនឆ្នាំប្រចាំប្រានកាយលែងបានស្លាប់ទាំងរស់កាយលែងបានស្លាប់ទាំងរស់ចាំអត់ចាំឥឡូវម្ដងទៀតហើយចាំថាទាំងអស់គ្នាណាចៅប្លន់នៅសោផ្ទះចៅប្លន់នៅសោផ្ទះអស់ប្រាក់មាសមិនជាអ្វីអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតចាញ់លបែងនៅជីវិតបើចេះគិតវិលវិញបានបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រានញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់កែលែងបានស្លាប់ទាំងរស់1 2 3ថាខ្លួនឯងឥឡូវអាត្មាប្រាប់តែម្ដងទៀតណាឲ្យថាទៅទៅចាំទៅយកចិត្តទុកដាក់ផងអមមម្ដងទៀតចៅប្លន់នៅសល់ផ្ទះចៅប្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតចាញ់លបែងនៅជីវិតបើចេះគិតវិលវិញបានបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រានញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់ខាងខ្លួនឯង1 2 3
ហ្នឹងឥឡូវម្ដងទៀតតូនផ្ដល់ឱកាសចុងក្រោយតើអត់ចាំគឺមានបញ្ហាច្រើនចៅប្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីអស់ប្រាក់មាសមិនជាអ្វីភ្លើងឆេះផ្ទះនៅសល់ដីភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតចាញ់លបែងនៅជីវិតបាយចេះគិតវិលវិញបានបាយចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រាំញៀនឆ្នាំប្រចាំប្រាំកែលែងបានស្លាប់ទាំងរស់កែលែងបានស្លាប់ទាំងរស់អ1 2 3អរសាទរមួយបានបានសូមសូមម្ដងទៀតសូមម្ដងទៀតអ1 2 3ហើយចាំណានៅអរគុណនៅថ្ងៃអាធិបចូលរួមមួយម៉ោងហើយឡើយនេះមុននឹងបើកវេទិកាសំណួរចម្លើយសូមប្រកេនពុនចាស់មនីបតោច័ន្ទនិបតលោកនិមន្តពីវត្តធម្មលង្ការាមភ្នំព្រះចិត្តប្រាសាទបន្ទាយឆ្មាបើកូនៗឆ្លាប់អានប្រវត្តិសាស្ត្រយ៉ាងដូចហ្នឹងឯងប្រាសាទនៅខណ្ឌទីមជ័យមានប្រាសាទបន្ទាយឆ្មាមួយដែរឯលោករៀននៅប្រទេសថៃតែនៅភាសានេះលោកចាំភាសានៅប្រទេសកម្ពុជាហើយលោកត្រូវទៅកូរ៉េជាមួយថ្មយប់នេះអញ្ចឹងមានអីជាទស្សនៈទានជូនពោកូនកូនឲ្យប្រឡងជាប់គប់គ្នាយ៉ាងម៉េចយ៉ាងម៉េចមុនដោយខ្លឹមសារទាំងស្រុងដូចតាទៅហើយផ្ដាំតែម្យ៉ាងចុងក្រោយថាកុំសង្ឃឹមលោកស្រោចទឹកមុនប្រឡងហ្នឹងយកទូរស័ព្ទឲ្យលោកប្រោះព្រំធ្វើម៉េចកុំឲ្យគេចាប់បានអីជួយបានទេហើយឲ្យប្រឡងជាប់អីក៏ជួយបានដែរព្រោះលោកអ្នកប្រោះព្រំលោកធ្លាក់បាក់ដុបដែរអញ្ចឹងសូមមន់ទៀតសាយ័នហៈសួស្តីបងប្អូនហ្នឹងឯងបងហើយសូមឱកាសពីលោកអូធម្មាលង្ការមុនីចន្ទជនព្រះរាជាណាចក្រកម្ពុជាជាព្រះគ្រូចាតការវត្តប្រសាសាសនាខ្ចាស់សូមចម្រើនពរលោកគ្រូអ្នកគ្រូនាយកនាយករងហើយនឹងសូមធ្វើសេចក្តីរាប់អានជាមួយសាសានុសិស្សដែលនៅវិទ្យាល័យបូរី100ខ្នងពរហើយថ្ងៃនេះអាត្មាសប្បាយចិត្តណាស់ញោមពរដែលបានឃើញបងប្អូនបានស្ដាប់នៅទស្សនៈទានរបស់លោកអៅហើយបងប្អូនស្ដាប់មានបានចាំខ្លះហ៎មានបានកត់កត់ទុកអត់មែនអត់មិញកណាកំណាប់មិញហ្នឹងឡើងច្រើនដងហើយបើកត់ទុកមែនតែជាមិនមែនច្រើនដងទេអញ្ចឹងបងប្អូនស្ដាប់ទស្សនៈទានលោកគ្រូរឹមចន្ទរាពិព្រឹកហើយលោកអៅផងហើយមិនថាអង្គណាទេឬក៏គ្រូបង្ហាត់បង្រៀនណាយើងត្រូវតែមានសភៅហើយមានបិចកត់នៅក្នុងដៃហើយមួយទៀតដែលយើងត្រូវតែមាននៅក្នុងខ្លួនយើង
គឺភាពក្លាហានអាហ្នឹងគឺយើងត្រូវតែមានត្រូវតែចាំបាច់ព្រោះមនុស្សយើងបើគ្មានភាពក្លាហានទេគឺมันអាចជោគជ័យបានទេដូចស្អីឱកាសដូចល្អមានសន្តិការឱកាសដូចរ៉េមកៃបើយើងមិនលឹកទេគឺវារលីអស់ហើយមែនទេបងប្អូនចឹងបើសិនជាបងប្អូនមានឱកាសហើយបងប្អូនគួរតែប្រញាប់លឹកទៅដោយលបងឥឡូវមានឱកាសបានទស្សនៈទានតិចតួចដើម្បីដល់បងប្អូនជាប្រយោជន៍តិចក្តីច្រើនក្តីយ៉ាងណាក៏បងប្អូនទាំងអស់គ្នាបានស្ដាប់ហើយថ្ងៃហ្នឹងអាត្មាចង់យកហេតុ4យ៉ាងដែលនាំឲ្យបងប្អូនរៀនឆ្លាតរៀនពូកែមិនចាំបាច់ទៅពឹងអីផ្សេងទេមិនចាំបាច់ទៅបន់ស្រន់ទៅណាមកណាអីប្រយ៉ងតាណាមកតាណាទេ4យ៉ាងហ្នឹងបងប្អូនប្រហែលជាធ្លាប់បានឮហើយដឹងអត់មានអីខ្លះទេបងប្អូន4យ៉ាងសុជីបុលីមែនទេហើយសុហ្នឹងបងប្អូនដឹងអត់មានអីមកទេសុហ្នឹងគឺស្ដាប់មកពីភាសាបាលីថាសុតៈគឺយើងស្ដាប់ដូចបងប្អូនទាំងអស់គ្នាមិនថាមករៀនឬក៏ស្ដាប់បឋមទេសនាទៅវត្តវត្តអារាមស្ដាប់ទស្សនៈទានគ្រូបង្ហាត់បង្រៀនទេគឺយើងត្រូវការតាំងចិត្តស្ដាប់អត់មែនរញ៉េរញ៉ៃនិយាយគ្នាលោអាឡាយអញ្ចឹងទេអាហ្នឹងវាជាគំរូមិនល្អអាហ្នឹងអាត្មាចង់និយាយអញ្ចឹងណាពូហ្នឹងសតៈពូសុមួយហើយទី2អីគេជីចេហ្នឹងឯងចេហ្នឹងមកពីមកពីអីបងប្អូនចិន្តៈបេថាគិតយើងស្ដាប់ហើយយើងគិតថាតើអានឹងមែនឬអត់ត្រូវឬអត់ដូចជាសិល5ហ្នឹងយើងសិល5មានបងប្អូនណាចាំសិល5ទេទី1អីគេមិនសម្លាប់សត្វទី2ទី2កុំលួចទ្រព្យសម្បត្តិគេទី3កុំអីទី3អីគេកុំប្រព្រឹត្តខុសក្នុងកាមទី4កុំនិយាយពាក្យកុហកទី5សុរាមេរ័យកុំសែបនៅសុរាមេរ័យជាពិសេសគ្រឿងញៀនដូចល្អមានសន្តិការនេះញោមបងប្អូនពូស្លាប់ដូចរស់អស់ច្រឡោះស្លាប់ដូចរស់រស់ដូចស្លាប់ពូឃើញបងប្អូនស្ងាត់អញ្ចឹងអាត្មាចង់មានសន្តិការឲ្យបងប្អូនបានសើចលេងសប្បាយផងអីផងអញ្ចឹងទៅហើយពេលបងប្អូនបានស្ដាប់ហ្នឹងណាគឺត្រូវការផ្ចិតផ្ចង់ស្ដាប់ហើយសរសេរទុកចេះគិតដូចចិន្តៈហ្នឹងគឺយើងស្ដាប់ហើយយើងសរសេរកត់ទុកហើយយើងគិតហើយយើងគិតគិតនៅពេលដែលយើងទំនេរពេលយើងឥឡូវយើងគិតថាស្ដាប់សិនទៅហើយយើងកត់ទុកយើងកត់ត្រាហ្នឹងយើងកត់ទុកសិនទៅមួយទៀតពុហ្នឹងគឺពុឆាបេថាការសាក់សួរការសួរមិនថាពេលយើងរៀននៅក្នុងសាលាមិនថាយើងទៅណាមកតាទេគឺយើងត្រូវតែសួរហើយមុននឹងសួរគឺយើងត្រូវមានភាពក្លាហានត្រូវតែច្បាស់នៅលើខ្លួនឯងហើយបងប្អូនទាំងអស់គ្នានឹងប្រហែលជាមានភាពក្លាហានមែនទែនពូមែនទេបងប្អូនក្លាហានទេប្រកាសអត់ហើយបងប្អូនដែលមកនឹងមានបងប្អូនណាបានកត់ទស្សនៈទានពីល្អបានចិនជាងគេទេមានទេលើកដៃមកកត់បានប្រមាណខ្លះគោលគោដែលល្អមានសន្តិការមុននឹងទស្សនៈទានមុននឹងអូប្រហែលជាមានច្រើនពូមានច្រើនបងប្អូននៅនេះល្អហើយកត់ខំនៅមានភាពក្លាហានអញ្ចឹងបន្តទៀតណាបងប្អូនណាយើងត្រូវមានភាពក្លាហានពេលខ្លះយើងគិតថាមិនមែនយើងមិននេះទេយើងត្រូវតែភាពក្លាហានទៅត្រូវមកមុនទោះចេះមិនចេះខុសក្តីត្រូវក្តីយើងត្រូវមានភាពក្លាហានមុន
យើងឡើងតខុសក៏ដោយបើយើងមិនខុសទេរកលែងត្រូវមិនឃើញទេបងប្អូនត្រូវអត់ត្រូវអត់លបងនិយាយត្រូវអត់ហ្នឹងឯងត្រូវតែមិនត្រូវនឹងអីទេពូនឹងពុឆាហើយទី4នេះគេលិលិនឹងមកពីលិខិតតបែថាការកត់ត្រាសរសេរទុកហ្នឹងឯងដូចបងប្អូននៅខាងមុខសក់ខ្លាហានសក់មានបិចមានសភៅមានខ្មៅដៃទុកសរសេរសរសេរទុកនឹង4ហ្នឹងបើសិនជាបងប្អូនទាំងអស់គ្នាយកទៅអនុវត្តបងប្អូននឹងរៀនឆ្លាតប្រឡងជាប់ជឿទៅតាមថ្មទៅមិនខុសទេជឿអត់ឡើយសូជឿអត់ជឿហើយសុបាយចិត្តអត់ឡើយស្ដាប់ទស្សនៈទានដែលមានប្រយោជន៍អំពីល្អធម៌មានលង្កាតមុនីអីសុបាយចិត្តទេបងប្អូនហើយចាំនៅកំណាតខ្លួនឃ្លីអីមិញហ្នឹងចាំត្រូវតែចាំអានឹងត្រូវចាំជាពិសេសគឺចំណុចចុងក្រោយហ្នឹងតែម្ដងគឺយើងគួរតែជៀសវាងនៅគ្រឿងញៀនបរិយដូចគ្នាបរិយអកិសនីអីចឹងក៏យើងគួរតែជៀសវាងបានគួរជៀសវាងទាំងអស់គ្នាពូចឹងអាត្មានឹងក៏ថាចូលរួមតែប៉ុណ្្នឹងចោះដើម្បីបានដល់ជាប្រយោជន៍របស់បងប្អូនទាំងអស់គ្នាហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាខំប្រឹងសិក្សារៀនសូត្រខំប្រឹងស្ដាប់ហើយសួរទៅកាន់លោកគ្រូអ្នកគ្រូជាពិសេសត្រូវតែមានភាពក្លាហានជឿជាក់នៅលើខ្លួនឯងត្រូវទេបងប្អូនពូហើយទៅថ្ងៃអនាគតអាត្មាសង្ឃឹមថាបងប្អូនជាធនធានមួយនៅក្នុងសង្គមជាតិយើងដោយកំណាបចាស់ពីដើមលោកថាខ្លីឯងខ្ញុំអារស់ក៏គប់ងាប់ក៏គួររស់ឲ្យគប់គប់ហ្នឹងគឺគប់ចិត្តគេឯងណាឲ្យគប់ចិត្តគេឯងគឺយើងខំសិក្សារៀនសូត្រមានចំណេះមានប្រាជ្ញាមានវិជ្ជាទៅគឺគេសប្បាយចិត្តគេពេញចិត្តនៅអ្វីដែលយើងចេះអ្វីដែលយើងធ្វើអ្វីដែលយើងជួយគេហ្នឹងអាហ្នឹងរស់ឲ្យគប់ឯងងាប់ឯគួរហ្នឹងគឺយើងងាប់យ៉ាងម៉េចគួរបងប្អូនយល់ទេងាប់ឯគួរហ្នឹងគឺយើងបន្សល់គេឈ្មោះរបស់យើងព្រោះមនុស្សយើងម្នាក់ៗមិនអាចយកអ្វីទៅបានទេក្រៅពីគេឈ្មោះដូចជាស្អីគេបួនយ៉ាងឡើយទៅថាអណ្ដើកអាហ្នឹងអណ្ដើកបែរតែស្លាប់ទៅនៅសល់អីនៅសល់ស្នូកខ្លាដេកស្លាប់ស្ដូកនៅសល់ស្បែកគ្រឿងចាក់ខូចនៅសល់ដែកមនុស្សស្លាប់នៅសល់នៅសាលគេឈ្មោះអូដោយឯដោយឯអូមិនបានទេមិនបានទេគាត់សេះចង់ទាញអាស្មាទៅដែរតែស្នាងឡត់ដែរអាស្មាមីក្រូនៅលើអាស្មាអញ្ចឹងទៅទាញមិនបានទេបងអញ្ចឹងបងប្អូនអរគុណបានសិក្សារៀនសូត្រអីគួរតែខំប្រឹងសិក្សារៀនសូត្រដូចល្អលោកមានសន្តិការហើយពេលលោកនៅពីកុមារភាពហ្នឹងគឺលោកបានចូលរៀនថ្នាក់ទី1ហ្នឹងតែអាយុ10ឆ្នាំអញ្ចឹងគឺពិបាកខ្លាំងណាស់អញ្ចឹងបើយើងមានពេលឱកាសហើយគួរតែខំសិក្សារៀនសូត្រដើម្បីសល់ជាគេឈ្មោះល្អល្អដល់សង្គមជាតិរបស់យើងអញ្ចឹងសូមបងប្អូនទះដៃអបអរសាទរខ្លួនឯងមួយហើយអាត្មានឹងក៏ជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងជាប់ថ្នាក់ទី12ទាំងអស់គ្នាសាធុហើយខំមើលខំអានខំរៀនខំស្ដាប់ផងណាបងប្អូនហ្នឹងឯងអញ្ចឹងក៏សូមអបគុលក្បាលមីក្រូជូនឲ្យវិញហើយមកចូលរួមតែប៉ុណ្្នឹងចាស់ណាណែអបគុណគុណចាស់ច័ន្ទមនីបុត្រណែលោកក្មេងដែរក្មេងប្រហែលតែកូនកូនគ្រប់គ្នាដែរវ័យប្រហែលគ្នាហើយលោករៀនបញ្ញាបត្រឆ្នាំទី4ឆ្នាំនេះហ្នឹងហើយបួសជាង10ឆ្នាំហើយ
ោះនៅជាមួយស្វានៅព្រៃនៅស្រុកថៃនៅរៀនតស៊ូហើយមិញនេះចាំបានទេលោកលើពីអីខ្លះសុចេបុលីសុប្រឹងស្ដាប់គេចេរិះរេគិតចំណាំពុកឲ្យសាក់សួរសាមលេខមិនចាំឲ្យគាត់ត្រាតុកអ្នករៀនមានអង្គ4គ្រប់ចំនួនយ៉ាងចំណាប់រៀនឲ្យចេះឆាប់ប្រឡងជាប់មានសញ្ញាបត្រចាំអត់អធិហើយលោកថារស់ឲ្យគប់ងប់ឲ្យគួរហ្នឹងគឺនៅក្នុងកំណាបតែលោកចង់ថាកើតមកមួយជាតិធាតុមួយចានត្រូវបានចេះនៅចំណេះអវ័យណាមួយជួយអាត្មាអាត្មាគឺខ្លួនណាជួយអាត្មាជួយពូជពងវងត្រកូលនិងសាសនាតើបឈ្មោះថារស់កកប់ងប់កកគូហើយចុងក្រោយលោកថាអឺសំដៅស្លាប់នៅសល់ស្នូខ្លាស្លាប់ដេកស្ដូកនៅសល់ស្បែកគ្រឿងចាក់ខូចនៅសល់ដែលអឺមនុស្សយើងស្លាប់បាក់បែកនៅសល់គេឈ្មោះសល់ឆ្អឹងក៏មិនខុសដែរតែក្នុងន័យនេះគេថាសល់គេឈ្មោះចឹងសូមឲ្យកូនកូនក្លាយទៅជាកូនល្អសិស្សល្អហើយនឹងក្លាយទៅជាធនធានល្អសម្រាប់ជាតិសង្គមរបស់យើងហើយស្លាប់ទៅក៏សូមឲ្យសល់គេឈ្មោះគ្រប់គ្នាណាសូមអបអរសាទរមួយណាឥឡូវប៉ុណ្ណឹងណាខ្លឹមសារអាភិបទាំងពីរអង្គចូលរួមប៉ុណ្ណឹងឯងហើយមានអីសំណួរអីក៏ជើញសួរព្រោះមួយម៉ោងជាងទៅហើយហ្នឹងឯងមានទេមានសំណួរអីតាមានកូនណាចង់សួរអីជើញហើយអ្នកសម្របសម្រួល MC ឥឡូវសូមបន្តទៅដល់វគ្គកូនកូនទាំងអស់គ្នាដែលមានចម្ងល់តែចង់សួរពាក់ព័ន្ធទៅនឹងសង្គមវិទ្យាសាស្ត្រសាសនាកូនសួរមកសួរម៉ាម៉ាតាមានគេចង់សួរលឿនកូនឥឡូវចាអូនោះកូនមកកូនណាទៅណាមកឆែកជាមួយកូនអឺកណាថ្លៃបង្គំព្រះអង្គខ្ញុំកណាចង់សួរថាអឺព្រះធម៌អីព្រះពុទ្ធហើយនឹងព្រះធម៌ណាអ្នកណាកើតមុនព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងអ្នកណាកើតមុនពីតាមណាកណាមានទៀតអឺកូនសួរឲ្យតែដល់ពេលឲ្យយកទៅឆ្លើយទាំងអស់ហ្មងតោះអ្នកក្រោយលឿនចាប់ឡងមកដប់ហ្នឹងណាកណៃតាប្រឹងទេកាន់ជាតិកណៃហ្នឹងកណៃតាប្រឹងគឺកណៃអ្នកកាន់ជាតិហ្មងតើនេះកូនមកមានអ្នកគេចង់សួរអីចង់ធ្វើជាអ្នកដឹកនាំគេដូចល្អហ៎មើលល្អធ្វើអ្នកដឹកនាំគេឥឡូវកូនចង់ធ្វើអ្នកដឹកនាំគេអត់កូនចង់ជាតំពាំងស្នងឫស្សីឬមួយក៏ចង់ខ្លៃជាតំពាំងត្រូវមួយគល់ឫស្សីឥឡូវនេះមានចង់សួរថាតើកូនកូនអរគ្នានឹងចង់ធ្វើជាតំពាំងស្នងឫស្សីដែលមានគុណភាពឬក៏ចង់ត្រូវមួយគល់ឫស្សីនិយាយមែនណានេះមានមុខស្ងួតលឿនតាថ្ងៃនេះអ្នកមីងមកចូលរួមដើម្បីទាំងអស់គ្នាអ្នកមីងបិទក្រុមហ៊ុនអ្នកមីងដើម្បីទាំងអស់គ្នាតាអឺលោកគ្រូអ្នកគ្រូ
អ្នកគ្រូគ្រូបន្ទប់ថ្នាក់ទី12អ្នកគ្រូចាតំបីហ្នឹងលោកយល់អត់អូលោកគ្រូមកដល់មុខលោកគ្រូអ្នកគ្រូបន្ទប់ថ្នាក់បងឥឡូវចំណាំអារម្មណ៍ដល់លោកគ្រូអ្នកគ្រូសម្រាប់បន្តវេនបន្តពេលកូនកូនដល់គ្នាថ្ងៃនេះជាឱកាសចុងក្រោយដែលយើងជួបគ្នាណាស្ដាប់បានអីហើយស្គាល់អ្នកមីងអត់ហើយបើស្គាល់មិនក៏មិនរាក់តាក់ញ៉ៃញឹមញែមអីខ្លះអត់ចឹងហើយតែស្គាល់គ្នាឥឡូវអ្នកមីងសួរអ្នកគ្រូណាថាកូនសិស្សទាំងអស់គ្នានឹងយ៉ាងម៉េចយ៉ាងម៉េចអ្នកមីងសួរអ្នកគ្រូតែម្ដងអីអាយយកឆ្លើយលឿនហ៎មិនចឹងមកឥឡូវអ្នកមីងបកលភារកិច្ចនេះជួយដល់អ្នកគ្រូបន្ទុកថ្នាក់ដើម្បីជួយអ្នកគ្រូមានទស្សនៈទានអីខ្លះអ្នកគ្រូសូមគ្រូជេអ្នកគ្រូគ្រប់អ្នកគ្រូបន្ទុកថ្នាក់មិនរញឯគ្នាអ្នកគ្រូឯណាថាអីជួយអ្នកគ្រូថ្ងៃនេះអ្នកគ្រូចូលរួចខ្លួនចឹងមកយើងទាំងអស់គ្នាចូលរួមដល់គ្នាណាថ្ងៃនេះអ្នកគ្រូសូមគ្រូជេអ្នកគ្រូចាចាំមើលអ្នកគ្រូយើងបើខ្លះហ្នឹងណាហើយបងគុំប្រអងសូមគ្រប់លោកនាយកលោកគ្រូអ្នកគ្រូហើយនឹងបងជាគណៈកម្មការត្រួតត្រងសាលាចាថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយខ្លាំងដែលបានចូលរួមនៅក្នុងឱកាសជូនពរកូនទាំងអស់គ្នាណាដែលមានព្រះសង្ឃចំនួនដល់ទៅ3អង្គហងចាដែលមកប្រោះព្រំកូនទាំងអស់គ្នាដើម្បីឲ្យការប្រឡងរបស់កូនបានជោគជ័យកុំឲ្យភ័យផិតអីណាហើយអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងគឺប្រឡងជាប់ទាំងអស់គ្នាណាចាឲ្យបាន 100% នៅក្នុងសាលាបរិយ100ខ្នងយើងនេះចាអញ្ចឹងដើម្បីសម្រាប់កូនរបស់កូនទាំងអស់គ្នាកូនត្រូវតែប្រឹងប្រែងឡើងណាចាដោយព្រះអង្គលោកមានបទឯកាថាឱកាសគឺជាការ៉េមណាតែមកដល់ពេលនេះទើបយើងទើបបានដឹងពីស្លាប់មួយនេះតែការ៉េមចិត្តរលីអស់ហើយមិនចឹងទេកូនអញ្ចឹងអ្នកគ្រូមានតែប៉ុណ្្នឹងទេកូនទាំងអស់គ្នាចាអត់ទេគ្រូមិនអើកុំឲ្យចំណាយគ្នាណាគ្រូសុំជួយអ្នកគ្រូមានវាចាម្ដងបាយតែមើលកូនកូនឆាក់ទី12ទាំងអស់គ្នាសុំឲ្យកូនសេះមើលមុខអ្នកគ្រូផងឡូសុំស្វាគមន៍ផងចាសុំអូយអត់ចេះនិយាយភាសាលោកសូមថ្លែងអង្គមព្រះអង្គហើយនឹងសូមគោរពលោកនាយករងហើយនឹងបងដែលជាគណៈកម្មការចាលោកគ្រូអ្នកគ្រូទាំងអស់ចាសួស្តីបងប្អូនទាំងអស់មិនដែរចិត្តប្រឡងតែមើលមុខទៅដូចសบายចាអើយអ្នកគ្រូអត់មានអីទេគ្រាន់ថាយើងដូចជានៅ20ថ្ងៃជាងចា25ថ្ងៃទៀតយូហ៎ចាយើងនៅ25ថ្ងៃទៀតដែរអញ្ចឹងយើងអាចមានពេលវេលារំលឹកសំណួរធ្វើលំហាត់ចា25ថ្ងៃដូចយើងយូរដែរអញ្ចឹងយើងអាចនឹងមានឱកាសចាអញ្ចឹងនៅប្រឹងប្រែងអត់តន់ថា25ថ្ងៃហេតុតលាក់បិទតលាក់សភៅដេកយកកម្លាំងឯណាចានៅទៀតហើយអ្នកគ្រូសូមជូនពរទាំងអស់គ្នាឲ្យប្រឡងជាប់ទាំងអស់គ្នាចាហើយសូមឲ្យជាប់តែបើអត់ជាប់កុំខូចចិត្តយល់ទេអត់មានតែស្ពានជួយច្បាអីណាសុំឲ្យជាប់តែបើអត់ជាប់កុំខូចចិត្ត
ជីវិតយើងមិនមែនតែចាប់ថ្ងៃទី12ទេយល់ទេបងប្អូនចាខ្ញុំមានតែប៉ុណ្ណឹងទេបាទខ្ញុំកណាស្វាគមន៍បងបាទសូមគ្រប់លោកយុសូមគ្រប់លោកស្រីដែលបានអញ្ជើញមកចូលរួមបាទអរសួស្តីបងប្អូនបងប្អូនអឺនៅនេះជាថ្ងៃចុងក្រោយដែលយើងបាយគ្នាណាអឺ12ឆ្នាំ12ឆ្នាំដែលអឺអាចចាត់ទុកថាថ្ងៃនេះជាថ្ងៃដែលបងប្អូនមកទីនេះណានៅពេលប្រឡងជាប់មកដល់មកតាដែលបងប្អូនមកលេងលោកគ្រូអ្នកគ្រូនៅទីនេះបាទហើយអឺឆ្នាំនេះអឺយើងធ្វើមិនកុំឲ្យចាញ់ឆ្នាំមុនបាទឆ្នាំមុននីតិ A 11អ្នកបាទអញ្ចឹងឆ្នាំនេះអឺបានមិនបានលើស11អ្នកទេអឺបានមិនបានលើសសុំត្រឹមតែ11អ្នកក៏ចាត់ទុកថាជាភ័ព្វសំណាងរបស់សាលាយើងកំពុងតែខ្លាយជាសាលាគំរូបាទហើយអឺលោកគ្រូប្រៀនខាងអសរសាស្ត្រខ្មែរហើយសង្ឃឹមថាបងប្អូននឹងសរសេរតាំងសេចក្តីបាននីតិ A ច្រើននេះហើយនឹងសូមជូនបងប្អូនឲ្យជាប់ទាំងអស់គ្នាហើយបាននីតិ A ច្រើននេះផងដែរបាទសូមអរគុណអរគុណឥឡូវបន្តទៀតមានអ្នកចង់សួរអីទៀតទេច្បាស់ណាចេះអស់ណាឥឡូវតាំងពីស្ដាប់លោកអើតាំងពីដើមទីម្ដងម៉ោងនេះនៅណាមួយដែលអាចសង្ខេបឡើងវិញបានមានអត់មានកូនណាអូសាហាទៅដែរមិនភ័យយើងមួយណ៎ណាគេកូនមកងើបឡើងមកឡើងមកកូនឡើងមកណាកូនណាតមួយក៏បានណាកូនតមួយក៏បានណាឥឡូវស្អីក៏បានណាឲ្យតែចាំមួយក៏មីងយកដែរតតតមកណាគេក៏បានដែរតមួយក៏យកដែរណាអូខេតតមួយបានណាមកចាអូជំរាបសួរអ្នកក្រៅអ្នកនេះមួយទៀតតែដៃមួយឥឡូវសូមចេញតាមអារម្មណ៍អ្នកគ្រូមួយទៀតអូយអ្នកគ្រូសង្គ្រាមចេញអ្នកគ្រូចំណាប់អារម្មណ៍អ្នកគ្រូប៉ប៉ុនណាម៉ៃមើលឃើញអ្នកគ្រូនេះចាជាបឋមកណាសូមបំគំដល់ព្រះគ្រូទាំង3អង្គហើយសូមដល់លោកយុវលោកគ្រូអ្នកគ្រូនិងបងប្អូនសាស្ត្រទាំងអស់ណាចានេះជាថ្ងៃចុងក្រោយហើយដែលពួកយើងមកជួបគ្នាចាអញ្ចឹងមុនបាច់គ្នាអ្នកគ្រូសូមជូនពរឲ្យបងប្អូនដល់គ្នាប្រឡងជាប់បាយទាំងអស់គ្នាណាកូនណាចាកុំទៅតស៊ូឡើងកុំអស់សង្ឃឹមប្រមាណនេះទោះបីជាកុំធ្លាក់ក៏ដោយជាប់ក៏ដោយក៏កុំត្រូវតែតស៊ូតទៅទៀតណាម៉ាណេះដើម្បីអនាគតរបស់យើងកុំបោះបង់ហើយម្ដងទៀតសូមបងប្អូនជាឆ្ងាយពីគ្រឿងញៀនប្រមាណណាចាអញ្ចឹងអ្នកគ្រូសូមថ្វាយអរគុណដល់បងប្អូនអស់គ្នាណាកូនណា12ឆ្នាំថ្ងៃនេះដែលយើងបាយគ្នាហើយប៉ុន្តែសូមឲ្យកូនអាចប្រឡងជាប់កូនអាចមកលេងនៅសាលាបានណាចាអរគុណច្រើនកូនអើអើយើងសប្បាយចិត្តទេថ្ងៃនេះមានអ្នកធន់អាចអត់មានអ្នកធន់ទេណាយ៉ាងណាទីទៀតបានណាហើយមានសំណួរឯអ្នកក្រោយកូនអ្នកក្រោយលើឡានក្រុងមានសំណួរឯកូន
ថ្ងៃណាគឺពេលវេលានឹងគឺជាមាសគឺជាប្រាក់គឺជាពេជ្រហ្មងយល់ទេដឹងលោកឪមុនពីណាមកអត់ពីណាមានចៃមកពីណាកូនបន្ទាយមានមកពីណាបន្ទាយមានចៃចាកូនឯងគ្រាន់តែបន្ទាយមានចៃកូនឯងបបាក់ហាស្ដីឲ្យមេត្តាកាន់មេក្រូម្ដងលោកស្គាល់មេត្តាអត់មេត្តាអាយុ6ឆ្នាំយល់ទេប្រយ័ត្នមីងឲ្យមេត្តាកាន់មេក្រូអឡាមានអីគេមានអីសួរទេកូនហ៎មានអីសួរទេកូនមកអរេណាចាឥឡូវនឹងអស់ហើយលោកយុឥឡូវលោកយុមានអ្វីជាចង់ក្រោយទេលោកមេភូមិណងៃលោកយុឆ្លាមណោះកូនលោកហើយលោកមេភូមិដែលចង់ជួបលោកអូចង់ជួបណានេះចង់ជួបលោកឥឡូវចាំមើលស្ដាប់ប្រសាសន៍គាត់ហេតុអីបានជាគាត់ចង់ជួបលោកអើសុំតែដៃចូលឡើងមួយខ្ញុំកណ្ណាសូមក្រាបថ្លែងគុណព្រះអង្គខ្ញុំជាអាជ្ញាធរនៅភូមិទឹកសាលានេះឥឡូវបានឃើញព្រះអង្គមកបានមកផ្សព្វផ្សាយមេត្តាធម៌ដល់សិស្សថ្នាក់ទី12នៅថ្ងៃទីបញ្ចប់ចុងក្រោយរបស់បងប្អូនដែលបានជិតដល់ថ្ងៃប្រឡងនេះគេអរខ្លាំងណាស់ដោយថាខ្លឹមសាររបស់ព្រះអង្គមានន័យជ្រៅជ្រះណាស់ណាមានន័យជ្រៅជ្រះតែតាមបញ្ញាបងប្អូនកូនកូនក្មួយចៅចៅរបស់នឹងថាធ្វើម៉េចឲ្យខំប្រឹងខំប្រឹងណាខំប្រឹងតទៅនេះមិនថាប្រហែលថ្ងៃមិនដូចបានថា20 20ណា20ថ្ងៃទៀតអត់ចេះជាវាការដោយព្រះអង្គមានថាដើរច្រើនហើយដេកច្រើននឹងព្រះអង្គមានព្រឹត្តិការណ៍មិនថាអញ្ចឹងយើងមកម៉ោងទៅម៉ោង5ម៉ោង8យើងការក្រោកមកអាចកាន់ជាសភៅឬក៏មេរៀនហើយលះបង់នៅទូរស័ព្ទចាប់ពីថ្ងៃហ្នឹងទៅលះបង់ទូរស័ព្ទហ្នឹងហើយអស់ពីក្នុងខ្លួនតែវាមានពលមានអ្នកក្មេងណានៅចិត្តផ្ទះអ៊ំផ្ទះតាដេកម៉ោង8ហ្នឹងចង់ក្រោកម៉ោង9ហ្នឹងចង់ក្រោកផងហ្នឹងហើយបានអីចិត្តដាក់ទី12យើងចិត្តដល់ថ្ងៃហើយធ្វើអញ្ចឹងមិនបានយើងលើកស្ដាប់ព្រះធម៌ព្រះអង្គមិញបានជ្រើសជ្រះគុំនេះបានចាំដឹងអស់ហើយហើយសុខចេតពលីមិញហ្នឹងដើម្បីពួនធម៌4ប្រការមិញរបស់ព្រះអង្គមិញហ្នឹងត្រូវចងចាំទាំងអស់គ្នាណាចៅចៅលីហើយសូមជូនពរឲ្យចៅទាំងអស់បានទៅជួបតែជាជំនះក្នុងការប្រឡងឲ្យបានគ្រប់ទុកគ្នាទាំងអស់គ្នាណាសូមឲ្យសុខចម្រើនទាំងអស់គ្នាឥឡូវនេះជួបជាមួយនឹងអ្នកមីងដែលគាត់ជាគណៈកម្មការគ្រប់គ្រងសាលារៀនហើយគាត់លះបង់មែនតែនសម្រាប់កម្មវិធីបងប្អូនៗហើយគាត់មកពីឆ្ងាយណាចឹងសូមក្រុមជើញអ្នកបងសុកស្រីនាងតែណាមួយមែនតារាចម្រៀងឯណាមែនតារានេះសុកស្រីនាងដែរតែមកមើលជើងយកឆាកឡើងមកនេះមកអត់ស្មោតអត់ច្រៀងឯស្មោតអូគាត់ថាគាត់សុំអត់ច្រៀងទេថ្ងៃនេះគាត់សុំស្មោតបងអូនអូនអ្នកធ្លាប់ឃើញសុកស្រីនាងអត់គាត់ខាងក្រោយអើតអើយអើតចាំឃើញសុកស្រីនាងអត់ស្គាល់សុកស្រីនាងអត់អាឡៃចាំតិចសិនឯសាកបកបោចៃអីទៅសោអូបានហើយណាអូខេតាប់ក្រុមអញ្ជើញតែដៃមួយណាកូនកូនអូយខ្ញុំលោកគ្រូអ្នកគ្រូដែរគួយទៅបានគួយនឹងកាន់ម៉ូតស្រីម៉ូតលោកដែរមិនតាមវិញឈោតសំឡេងស្មូតឲ្យគាត់មានអារម្មណ៍ស្មូតឲ្យគាត់មានអារម្មណ៍ស្ដាប់តិចទៅកុំឲ្យគាត់វិញក្រំពេកតែខ្ញុំគ្រប់តែតែហើយបងកាន់ខាងលើផ្លូវនោះចាសូមគ្រប់អឺកាន់ឯគាត់គុណម្ចាស់ចាសូមគ្រប់លោកនាយកនិងលោកអ៊ំផងដែរចាសូមគ្រប់ក្មួយក្មួយទាំងអស់គ្នាណាចាចាំចាំតិចពេកតមើលចាអង្គុយក៏បានមកឈើចាំអូចាប្រៀបគុណចាំឲ្យសើចាំណាត់អីទេចាំសូមអរព្រះគុណព្រះកាងរណា
សនាដោយអាក្នុងក្រុងឲ្យយើងខ្ញុំស្ដាប់យ៉ាងពីរងដោយអ្នកសបរងស្រោចស្រងសាក់យើងខ្ញុំលើកមកពិចារណាធ្វើអ្នកមកសកាដងចាំងឈឺស្លាប់ហើយខ្ចីបាត់តាមផ្លូវប្រណបាត់ធម្មីព្រះធម្មទេសនាបំភ្លឺផ្លូវឲ្យសត្វដើរទៅត្រង់មាគីសម្រាប់លោកពីនគ្មានទំថាតាមមកចឹងមានញ៉ាំប្រាំបីសំប្រសុខកភាពបរិបគ្មានទំភៃបន្តទេសនាធម៌វិន័យដល់ជនប្រស្រីតទៅហើយសូមអ្នកមតនីអូយព្រួយកូនកូនអូព្រួយហ្នឹងអត់ដែលដឹងថាយើងនៅទីនេះមានកំពូលអធិរាជសម្លេងមីហ្នឹងណាអូយព្រួយមែនតើឥឡូវចង់បញ្ចប់សូមគោរពអញ្ជើញលោកនាយកមានប្រសាសន៍គោរពថ្លែងអំណរគុណដល់លោកអើដែលចំណាយពេលវេលាដ៏មានតម្លៃមកអបរំនៅវិទ្យាល័យហ៊ុនសានបរិយ100ខ្នងសូមឲ្យមានសកម្មភាពនេះមានទៀតទេកូនចង់ឲ្យកូនបងៗជំនាន់ក្រោយបន្តពីកូនទៅមានរូបភាពបែបហ្នឹងទៀតទេកូនចាំឲ្យមានកម្មវិធីអប់រំបែបពុទ្ធសាសនាអញ្ចឹងឯងកូនហើយលំបាកអត់អត់ធ្ងន់ទេអត់ការពុតទៅយើងត្រូវការទាំងអស់ហ្នឹងមែនទេកូនចាឥឡូវអ្នកមីងសូមគោរពអញ្ជើញលោកនាយកសូមផ្ទះដៃជួបលោកនាយកមួយបាទសូមស្វាគមន៍ហើយគណៈសូមថ្វាយបង្គំគុណម្ចាស់គ្រប់ព្រះអង្គសូមគោរពបាទគណៈកម្មការកោកសោសំក្រុមលោកគ្រូអ្នកគ្រូហើយសួស្ដីបងប្អូនទាំងអស់បាទថ្ងៃនេះភ្លៀងនៅខាងក្រៅកំពុងបង្អុលខ្លាំងត្រជាក់បាទអញ្ចឹងខ្ញុំគណៈតំណាងឲ្យគណៈនាយកនៃវិទ្យាល័យហ៊ុនសែនប្រៃភ្នំលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គណៈកម្មការគ្រប់គ្រងសាលារៀនអាជ្ញាធរដែនដីក៏សូមអរប្រគុណដល់បុគ្គលម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តមកទេសនាអប់រំបំពេញចិត្តអប់រំសិលធម៌ទុមានពីបដាយតដល់សាសនាសាសយើងខ្ញុំឲ្យ
រៀបចំកាយវិការចិត្តប្រព្រឹត្តល្អបន្តកសាងចំណេះដឹងជាធនធានមនុស្សសម្រាប់កសាងជាតិនៅថ្ងៃក្រោយបន្តទៅទៀតហើយខ្ញុំគណៈសូមអនុញ្ញាតប្រគេនពរថ្វាយព្រះអង្គជូនដល់ព្រះអង្គមានសុខសុវត្ថិភាពសុខភាពល្អធ្វើដំណើរដោយសុវត្ថិភាពនិងសេចក្តីចម្រុងចម្រើនដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាក៏ដូចជាបន្តនៅកិត្តិស័ព្ទគេឈ្មោះកម្ពុជាឲ្យកាន់តែល្បីរន្ទឺតទៅទៀតខ្ញុំគណៈសូមអនុញ្ញាតពីប្រជាជនគ្រប់ព្រះអង្គក៏ដូចជាលោកគ្រូអ្នកគ្រូក៏ដូចជាគណៈកម្មការនិងសាសនសិស្សទាំងអស់ដើម្បីនឹងធ្វើការសង្ខេបព្រោះខ្ញុំឃើញសិស្សខ្ញុំបែរស្ដាប់ទៅរួចពេកមិនដឹងចាំបានប្រមាណហើយខ្ញុំអត់សូវចាំគណៈអត់សូវចាំតែមានកុំព្យូទ័រគាត់កត់ត្រាព្រោះព្រះអង្គថាសុចិពុលីអញ្ចឹងតើកាលណាអត់មានលីអត់ចាំដែរអញ្ចឹងគណៈសូមអនុញ្ញាតដើម្បីនឹងលើកឡើងនៅដំបូងមាននៅកពុតិការបស់ព្រះអង្គគណៈសូមអនុញ្ញាតហ្វៃមង្គមព្រះអង្គថាព្រឹកមិញនេះគឺព្រះអង្គប្រគំចន្ទបាយោរិញចន្ទរានិមន្តទេសនាដល់សាសនាទី12ក្រុម1បាទគណៈហើយថ្ងៃនេះគឺព្រះអង្គប្រធមមានលង្ការមុនីចាត់សុជននិមន្តមកពីវត្តស្រះកណ្ដាលខ្ចាស់គណៈហើយព្រះអង្គបាននិមន្តទេសនានិមន្តលើកឡើងច្រើនពាក់ព័ន្ធទៅនឹងទស្សនីមួយចំនួនដោយថាគេអាចសម្លាប់ប្រទេសមួយបានគឺគេសម្លាប់វិស័យអប់រំណាកំណែតម្រង់របស់រាជរដ្ឋាភិបាលគឺអ្នកចេះគឺជាប់បាទហើយទីនេះសាលារៀនយើងជាសិស្សនៅផ្ទះយើងជាកូនអញ្ចឹងប្រព្រឹត្តល្អហើយរបស់របរដែលកើតឡើងទាំងឡាយគឺកើតឡើងដោយសារមាតាបិតារបស់យើងអញ្ចឹងយើងយកអ្នកណាមួយជាអាយដលជាគំរូប្រចាំជីវិតដើម្បីយើងអនុវត្តតស៊ូគំរូតាមគាត់ទទួលជោគជ័យនឹងការសិក្សាក៏ដូចជាជីវិតការតស៊ូព្យាយាមនឹងឈានទៅរកភាពជោគជ័យការឈឺចាប់ក៏អាចជំរុញឲ្យយើងទទួលជោគជ័យបានដែរដើម្បីជួយខ្លួនឯងបានត្រូវឈ្នះខ្លួនឯងឈ្នះខ្លួនឯងបានតាមរយៈការមិនខ្ជិលទោះនៃសេចក្តីខ្ជិលច្អូសឬលេខ6ប្រការគឺមានការមិនទៅរៀនមិនទៅធ្វើការដោយសារព្រឹកពេកល្ងាចពេកត្រជាក់ពេកក្តៅពេកឃ្លានពេកស្រេកពេកអាពេកទាំង6ទៅបោះបង់ចោលទើបជាតិជីវិតរបស់យើងជោគជ័យហើយក៏ព្រះអង្គក៏លើកឡើងអំពីឱកាសដោយក្រែងកៃឱកាសដោយក្រែងកៃប្រែបើក្រលិតគឺនឹងរលាយអស់ហើយបាទគណៈតំលឺដែរហើយនៅក្នុងបរាភពសូត្រមាន12ប្រការព្រះអង្គលើកមានពុទ្ធិកាលើកឡើងអំពីផ្លូវនៃសេចក្តីវិនិច្ឆ័យឬក៏សេចក្តីបរាជ័យអ្នកដែលច្រើនមួយអ្នកនិយាយច្រើនមួយអ្នកអត់ព្រួយបារម្ភមួយអ្នកគិតមិនប្រឹងប្រែងមួយអ្នកខ្ជិលចិត្តអស់មួយអ្នកមិនខ្នះខ្នែងអ្នកពូកែខំច្រើននឹងគឺជាសេចក្តីវិនិច្ឆ័យតាមវិទ្យាទឹកស្រាប់តតតំនោះថ្មរលកតតថ្មសក្តាច់ការងារបានសម្រេចព្រោះការជាជាយាមបាទធនធានមនុស្សល្អផ្ដោតទៅលើសុខភាពល្អសុខទាំងផ្លូវកាយទាំងផ្លូវចិត្តមានសមត្ថភាពនឹងការព្យាយាមរៀនសូត្រនឹងមានសោយបរាជ័យឧបសគ្គរារាំងភាពជោគជ័យអញ្ចឹងត្រូវធ្វើជាកូនល្អជាសិស្សល្អជាមិត្តល្អនិងជាពលរដ្ឋល្អហើយត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនហើយនៅក្នុងឃ្លាឃ្លោងមួយទៀតព្រះអង្គលើកឡើងអំពីពាក្យថាចោលប្លន់នៅសាលផ្ទះអស់ប្រាក់មាសមិនជាអ្វី
ភ្លើងឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់លបែងនៅជីវិតបើចេះគិតវិលវិញបានញៀនឆ្នាំប្រចាំប្រានកែលែងបានស្លាប់ទាំងរស់ហ្នឹងក៏យើងបានសោត3 4ដងទាំងអស់គ្នាហើយមួយទៀតក៏ព្រះអង្គបណ្ដាំផ្ញើកុំសង្ឃឹមការលើការស្រោចទឹកកុំយកទូរស័ព្ទទៅអីមេបញ្ចុកមើលមិនឃើញអីអីសោះប្រឡងជាប់ត្រូវតែប្រឹងរៀនសោតសោតជេពុលីព្រះអង្គលោកអង្គក្រោយក៏លោកបានរស់ឲ្យគាត់ងាប់ឲ្យគួរសັດអណ្ដែកស្លាប់ដូចសាល់ស្នូកខ្លាដេកងាប់ស្ដូកបន្សល់ស្បែកគ្រឿងចាក់ខូចបន្សល់ដែកមនុស្សស្លាប់បាក់បែកបន្សល់គេឈ្មោះចឹងនេះគឺជាអ្វីដែលជាខ្លឹមសារកត់បានកណាបានកត់បានត្រួសត្រាសក៏ដូចជារំលឹកបន្តចែកចាយទៅដល់សាសនសាស្ត្របន្តទៅទៀតក៏សូមអរគុណជាអ្នកកម្មការហើយក៏សូមថ្វាយនៅព្រះអង្គបានបីឆ្លោយបន្តទៅទៀតអរគុណបងឥឡូវយើងម៉ោងចិត្តអស់ហើយម៉ោង2ម៉ោងហើយហើយឥឡូវឆ្លៃបានសំណួរចុងក្រោយហើយចង់ឲ្យកូនកូនធ្វើសមាធិបាន5នាទីហើយបានបែកគ្នាឥឡូវឆ្លៃសិនហើយចាំធ្វើសមាធិមុននឹងឆ្លៃថ្មចង់ឲ្យកូនកូនដឹងថាប្រយោជន៍នៃសមាធិមានតែមួយគត់កូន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 កណាលោកម្ចាស់ឆ្លើយមកកូនកូនណាកណាលោកម្ចាស់ពាក្យថាសមាធិកូនកូនមានដឹងអត្ថន័យថាម៉េចហ៎ពេលដែលយើងនិយាយដល់សមាធិពេលខ្លះយើងនឹកដល់ការបិទភ្នែកនឹកដល់ការពេនភ្នែកនឹកឃើញលោកនៅក្នុងព្រៃនឹកឃើញយាយនៅក្នុងវត្តតែពាក្យថាសមាធិមានន័យថានៅពេលណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈចិត្តនឹងឯងចិត្តនឹងលោកហៅថាសមាធិចិត្តបើអារម្មណ៍រវើរវាយរីមាយចិត្តនៅកន្លែងស្ងាត់ក៏ដោយនៅផ្ទះស្ងាត់នៅសាលាស្ងាត់នៅវត្តស្ងាត់នៅក្នុងកុដិស្ងាត់នៅក្នុងព្រះវិហារស្ងាត់នៅក្នុងព្រៃនៅក្នុងភ្នំស្ងាត់តែបើចិត្តមិនស្ងាត់ស្ងាត់តែរូបកាយបើចិត្តមិនស្ងាត់អានឹងមិនហៅថាសមាធិចិត្តទេអញ្ចឹងឥឡូវស្ដាប់ឲ្យតន់ក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈនឹងចិត្តនឹងលោកហៅថាសមាធិចិត្តនៅក្នុងសង្គមវិជាគេស្រាវជ្រាវឃើញនៅប្រទេសកាណាដាសកលវិទ្យាល័យចំនួន2គេពិសោធន៍មើលថាតើរវាងសិស្សដែលធ្វើសមាធិហើយចូលរៀនហើយនឹងសិស្សដែលអត់ធ្វើសមាធិហើយចូលរៀនរវាងសិស្សទាំងពីរក្រុមហ្នឹងសិស្សណារៀនពូកែជាងគេធ្វើការស្រាវជ្រាវទៅគេរកឃើញសិស្សដែលមុននឹងចូលរៀនអង្គុយសមាធិ10នាទី15នាទីហ្នឹងសិស្សក្រុមហ្នឹងគឺរៀនពូកែមកដោយសារអីដោយសារចិត្តនឹងស្ងប់កូនកូនត្រូវដឹងថាពេលដែលចិត្តស្ងប់គឺធ្វើអីក៏ប្រកែរៀនក៏ប្រកែដែរហ្នឹងហើយមត់ចត់ច្បាស់លាស់ប្រកបប្រជាតែបើចិត្តអត់ស្ងប់ទេកាន់កៅធ្លាក់កៅកាន់ចានធ្លាក់ចានហើយលំាំងលំមោកអញ្ញាអញ្ញាយដែរដោយសារចិត្តវាអត់ស្ងប់ហ្នឹងហើយអញ្ចឹង
អាការដែលធ្វើសមាធិហ្នឹងផលដែលទទួលបានពីសមាធិហ្នឹងមានតែមួយមុខគាត់គឺចិត្តស្ងប់តែប៉ុណ្្នឹងទេមិនមែនដូចបុរាណយើងថាទៀនសំណល់សិលទំនេរសមាធិខ្ញុំគេខណ្ឌតៃតច្រកមិនមែនអញ្ចឹងទេទៀនសំណល់មានន័យតែលសល់បានធ្វើទៀនសិលទំនេរតលទំនេរបានមកសុំសិលសមាធិខ្ញុំគេតើគេពឹងរੋលេខឆ្នោតបានតែអង្គុយបិទភ្នែករੋលេខឆ្នោតឲ្យគេខណ្ឌតៃតលច្រកអាធ្វើអីគេមិនបានហ្នឹងឯងវាមានតូចជាងគេក៏ពោលថាងកុំតែខ្ញុំខណ្ឌតៃទេតាមពិតធ្វើអីគេមិនបានអាហ្នឹងអត់ប្រកែទេតើនេះកូនមកថាមកទៀនសំណល់សិលទំនេរសមាធិខ្ញុំគេខណ្ឌតៃតលច្រកប្រមាណរឿងហ្នឹងល្អទេអត់ល្អទេទៀនសំណល់មិនហ្នឹងហើយហ្នឹងហើយគេអារម្មណ៍អត់មូលទេអត់មានសមាធិគេណាហ្នឹងហើយអត់អត់អារម្មណ៍ហ្នឹងហើយអញ្ចឹងឆ្លើយទៅសំណួរបងប្អូនដែលសួរថាតើប្រពុតហើយនឹងប្រធានាមួយកើតមុនហ្នឹងហើយកូនត្រូវដឹងថាប្រធានហ្នឹងមានគ្រប់ពេលគ្រប់វេលាប៉ុន្តែអត់មានអ្នកត្រាស់ដឹងដឹងហ្នឹងហើយសច្ចធម៌មានសេចក្តីសច្ចធម៌មាន4ទុក្ខអរិយសច្ចៈសេចក្តីពិតនៃទុក្ខមានហ៎មានជាតិមានកំណើតមានចាស់មានជរាទុក្ខទាំង12កងគឺមានឲ្យតែមានជីវិតមានទុក្ខគ្រប់ជាតិគ្រប់កំណើតហេតុដែលនាំមកកាត់ទុក្ខមានហ៎ថាមានលោភៈតណ្ហាអង្គធម៌គឺលោភៈចតសិកមានលក្ខណៈចង់មានចង់បានអានឹងវាជាហេតុនាំឲ្យកើតទុកហើយការរំលត់ទុកមានថាមាននិព្វានគឺអស់ជាតិអស់កំណើតសេចក្តីស្ងប់ណតិសន្តិបរិង្គសុខังហើយហេតុដែលនាំឲ្យអស់ទុកនឹងមានហេតុដែលនាំឲ្យទៅដល់និព្វានថាមានគឺមេអង្គ8សមាទិដ្ឋិយល់ត្រូវសមាសង្កប្បៈត្រេះរិះត្រូវសមាវាចាសំដីត្រូវសមាកម្មន្តៈការងារត្រូវសមាអាជីវៈការចិញ្ចឹមជីវិតត្រូវសមាវេយាមៈការព្យាយាមត្រូវសមាសតិរលឹកត្រូវសមាសមាធិការតម្កល់ចិត្តត្រូវហ្នឹងហើយនឹងមេអង្គ8ហ្នឹងគឺផ្លូវទៅនិព្វានមានតែអញ្ចឹងធម៌ហ្នឹងគឺមានអញ្ចឹងមានន័យពធម៌ហ្នឹងកើតមុនរហូតដល់មានអ្នកត្រាស់ដឹងបានមានព្រះសម្មាសម្ពុទ្ធកើតមាននៅក្នុងលោកនេះអញ្ចឹងតើអ្នកសំនួរអ្នកសួរហ្នឹងហើយអញ្ចឹងឆ្នាំអស់សពហ្នឹងមានស្រាច់ស្រាប់ប៉ុន្តែរោឆ្នាំមិនទាន់ឃើញដល់ពេលរោឃើញអ្នកដែលរោឃើញហ្នឹងកើតទៅជាគ្រូពេទ្យអញ្ចឹងហើយបានក្នុងព្រះអធិកថាលោកឧបមាព្រះរតនត្រ័យរហូតដល់22ប្រការព្រះសម្មាសម្ពុទ្ធប្រៀបបីដូចជាវេជ្ជបណ្ឌិតដល់ពូកែគ្រូពេទ្យដល់ពូកែព្រះធម៌ប្រៀបបីដូចជាឱសថដ៏ស័ក្តិសិទ្ធិហើយព្រះសង្ឃប្រៀបបីដូចអ្នកជំងឺដែលត្រូវការព្យាបាលហ្នឹងហើយហ្នឹងគឺសំណួរឆ្លើយប៉ុណ្ណឹងបងហើយផ្ដាំផ្ញើរឿងប្រឡងចំក្រោយបល័យអោមម្ចាស់ជាប់អោមអត់ចេះធ្លាក់អោមសទ្ធិស្វាហយៈតែងតែប៉ុណ្ណឹងទៅជាប់ហើយចាំអត់អោមម្ចាស់ជាប់អោមអត់ចេះធ្លាក់ហើយចង់ក្រៃអោមសទ្ធិស្វាហយៈចាំអត់កូនអោមម្ចាស់ជាប់តែប៉ុណ្ណឹងបានអោមម្ចាស់ជាប់អោមអត់ចេះធ្លាក់
អមតសិទ្ធិស្វាហយៈអញ្ចឹងឥឡូវចាប់ដើមធ្វើសមាធិឥឡូវបរៀនរបៀបហើយឥឡូវតាមពិតទៅយើងអង្គុយកៅអីអញ្ចឹងបានធ្វើតាមរបៀបកៅអីទៅពួកពេនភ្នែនអត់កើតដៃស្ដាំដាក់លើដៃឆ្វេងគាត់ដៃស្ដាំឲ្យដៃស្ដាំឬដៃឆ្វេងហ្នឹងឲ្យមករៀនមេដៃទល់នឹងមេដៃទល់មេដៃហើយបើតាមធម្មតាជើងស្ដាំដាក់លើជើងឆ្វេងបើយើងអង្គុយកៅអីយើងដាក់កើតទេយើងសំយ៉ងចាប់ចឹងហើយហើយធ្វើកាយឲ្យត្រង់គាត់ធ្វើកាយឲ្យត្រង់ធ្វើកាយឲ្យត្រង់ណាធ្វើកាយត្រង់ឲ្យត្រង់ទាំងកកផងកុំអោនងើបត្រង់ត្រង់ទាំងកាយទាំងមុខអីត្រង់ភ្លឹងមកហើយបិទភ្នែកគាត់បិទភ្នែកហ្នឹងហើយបិទភ្នែកហើយស្ងាត់អត់ឲ្យឮមាត់ទេស្ងាត់ហើយនៅក្នុងរបៀបសម្រាប់អ្នកសមាធិដំបូងអរិយបត្តិគឺត្រូវដៃជើងបើយើងអង្គុយស្មើនឹងផ្ទាល់នឹង floor និងការ៉ូយើងយកដៃយកជើងស្ដាំដាក់លើជើងឆ្វេងហ្នឹងហើយតមកដៃស្ដាំដាក់លើដៃឆ្វេងហើយធ្វើកាយឲ្យត្រង់កុំឲ្យឆ្អឹងវាកោងដើម្បីសម្រួលដល់ការដកដង្ហើមហើយយើងបិទភ្នែកបិទភ្នែកហើយដូចបានប្រាប់ខាងដើមអញ្ចឹងគឺក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍មួយតែមួយក្នុងខណៈនឹងចិត្តនឹងលោកហៅថាសមាធិចិត្តអាត្មាសូមជម្រាបរបៀបសម្រាប់ថ្នាក់ដំបូងពួកគេហៅវគ្គ beginner សម្រាប់អ្នកវគ្គសមាធិដំបូងហ្នឹងគឺគេឲ្យពួកអារម្មណ៍កម្មដ្ឋានអារម្មណ៍របស់សមាធិហ្នឹងមានដល់40តែសម្រាប់អ្នកដំបូងគេឲ្យយកខ្យល់ខ្យល់មកជាអារម្មណ៍កម្មដ្ឋានមានន័យថាអាសាសៈបសាសៈភាសាបាលីមានន័យថាឲ្យយើងតាមដានដង្ហើមចេញក៏ដឹងចូលក៏ដឹងមិនដូចអ្នកកំ plaign តែនិយាយចូលក្តឹងចាញ់ក្តឹងអានឹងយកធោទៅលេងសើចមានទោសតែនៅក្នុងធួរហ្នឹងគឺឲ្យតាមដានដង្ហើមចាញ់ចូលចឹងមែនតែសម្រាប់អ្នករៀនធ្វើសមាធិដំបូងគឺគេឲ្យរាប់ចំនួនក្នុងពាក្យបច្ចេកទេសគេហៅគណនាវិធីមានន័យថាវិធីរាប់ដង្ហើមចាញ់ដង្ហើមចូលកូនកូនសាកល្បងមើលគេឲ្យរាប់ពី1ដល់5ពេលដែលដក1រួចថាកូនរាប់1ដកលើកទី2រាប់2ដករាប់ទី3រាប់3ដកទី4រាប់4ដកទី5រាប់5រួចថាកូនចាប់ផ្ដើមរាប់ពី1មកវិញ1 2 3 4 5ហើយ6កូនរាប់ដល់6ហើយកូនចាប់ដើមរាប់ពី1ទៅវិញរាប់រហូតដល់7ពេលទៅកូនរាប់ពី1មកវិញរាប់រហូតដល់8រួចទៅកូនរាប់ម្ដងទៀតរហូតពី1ដល់9រាប់ចប់ទៅកូនរាប់ពី1ដល់10អានឹងរួចទៅកូនរាប់ពី1ដល់5វិញរួចទៅ16រួចទៅ17រួចទៅ18រួច10រួចទៅរាប់ពី1ដល់5វិញកូនធ្វើអញ្ចឹងចុះឡើងចុះឡើងទៅចិត្តរបស់កូននឹងតោងនឹងសំនឹងចំមកនឹងដង្ហើម
ដែលដកចេញដកចូលនឹងរួចទៅធ្វើឲ្យអារម្មណ៍ដែលកូនគិតទៅកាន់ទីដតៃអត់មានសោះវាខ្វល់តែជាមួយដង្ហើមហើយបើកូនធ្វើបាន10នាទី20នាទីបានមកចប់ពីរចប់ពេលកូនបើកភ្នែកឡើងខួរក្បាលកូនស្រាលស្រាលស្រាលទាំងខ្លួនទៀតដោយសារអីពេលដែលចិត្តយើងអត់គិតអីច្រើនវាស្រាលស្រាលវាអត់មានទម្ងន់ណាព្រោះតែធ្វើឲ្យកូនមានអារម្មណ៍សប្បាយហើយកូនអាចរៀនពូកែចាប់អីក៏បានដោយសារអីដោយសារកូនវឹកហាត់ចិត្តនឹងគឺបដោតដល់កូនបដោតលើដង្ហើមបានវឹកវើនស្ទាត់ជំនាញហើយកូនមកវឹកវើនអានឧទាហរណ៍ថាគណិតវិទ្យាអញ្ចឹងទៅកូនដាក់អារម្មណ៍តែជាមួយនឹងគណិតហ្នឹងកូនទៅជាជំនាញខាងគណិតហ្នឹងកូនដាក់ទៅភាសាខ្មែរកូននឹងបកកែខាងភាសាខ្មែរដាក់ទៅអីបកកែនឹងដោយសារចិត្តកូនស្ងប់ចឹងផលដែលទទួលបានពីសមាធិហ្នឹងគឺវាបកាយអញ្ចឹងចឹងហើយបានឲ្យរៀនហើយការធ្វើបែបនេះមិនមែនសំដែងទេកូនមានពេលកូននៅផ្ទះកូនមិនបាច់មានព្រះអីក៏បានដែរកូនមានពេលមានបន្ទប់ស្ងាត់ទៅកូនពេនភ្នែនទៅដាក់ដៃស្ដាំលើដៃឆ្វេងជើងស្ដាំលើជើងឆ្វេងហើយកូនធ្វើកាយឲ្យត្រង់ហើយបិទភ្នែកដកដង្ហើមតាមដានដង្ហើមកូនហ្នឹងហើយកូនធ្វើរបៀបដូចដែលលើឪបានប្រាប់អញ្ចឹងគឺថាដកដង្ហើមមួយទៅរាប់មួយដក2រាប់2ដក3រាប់3រហូតដល់5ឬទៅធ្វើសារឡើងវិញពី1ដល់6ធ្វើសារឡើងវិញពី1ដល់7ធ្វើសារឡើងវិញពី1ដល់8ពី1ដល់9ពី1ដល់10ហើយសារចុះសារឡើងដំបូងអាចធ្វើបាន5នាទីយូរទៅបាន10នាទីយូរទៅកន្លះម៉ោងយូរទៅ1ម៉ោងយូរទៅកូនឆ្ងាញ់នឹងអង្គុយនឹងពីព្រោះកូនទទួលផលបានគឺស្ងប់ចិត្តហើយស្រាលខ្លួនស្រាលខួរក្បាលទៀតនឹងគឺកូនអាចវឹកហាត់បាច់រោគ្រូរោម៉ៅអីទេគាត់តែប្រាប់របៀបប៉ុណ្ណឹងកូនអាចធ្វើបានហើយអញ្ចឹងគឺថាសូមឲ្យកូនដកដង្ហើមឲ្យបានមកចប់ពី1ដល់10ពី1ដល់5ពី1ដល់6ពី1ដល់7ពី1ដល់8ពី1ដល់9ពី1ដល់10ទាំងអស់គ្នា